រិយសង្ឃឯណាដល់បរិសុទ្ធវិសេសជាទាំងខេណីយបុគ្គលដល់ប្រសើរមានឥន្ទ្រីគឺរាគាតិកិលេសទាំងពួងបន្សាត់បងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺថាជាព្រះថៃណាស្រងសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពយេចៈសង្ឃាអតីតាចៈយេចៈសង្ឃាចតាបច្ចប្បន្នាចៈយេសង្ឃាអហង្វន្តិវេសាបតិព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាដែលជាបានសម្រេចមគ្គនិងផលក្នុងកាលខាងមុខក្តីព្រះសង្ឃទាំងឡាយឯណាដែលជាមគ្គនិងផលក្នុងកាលជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនោះក្រុមកាលទាំងពួងព្រះសង្ឃអង្គសាវៈមានសង្វរៈសទ្ធាត្រង់ក៏ដោយគឺសមាធិបញ្ញានិងវិមុតតិញ្ញាណកិលេសមានក្នុងអាត្មាជាបញ្ញាខេតាចន្ទកាជាកុសលខ្ញុំសូមដល់ព្រះរិយាបង្គុលជាបុណ្យព្រះទសពលជាមង្គលដល់សពសានបន្ទាប់ពីកណាលោកម្ចាស់អង្គគ្រូគ្រប់ព្រះអង្គនិមន្តបូជាចប់សពគ្រប់ហើយសូមនិមន្តគង់តាមអាសនៈហើយនឹងមានកិច្ចនមស្ការសង្ខេបចំពោះគុណព្រះរតនត្រ័យបន្ទាប់បូជាហើយសូមនិមន្តគង់តាមអាសនៈដែលបានក្រាលប្រគេនគ្រប់ព្រះអង្គទេណាពេលនេះគឺព្រះមហាថេរៈនិងអនុថេរបកណាប្រសងគ្រប់ព្រះអង្គបាននៅកំពុងតែលើកនៅគ្រឿងសក្ការៈមានការភ្ញីជាដើមបូជាឧទ្ទិសដល់ចំពោះព្រះសម្មាសម្ពុទ្ធនៅគ្រប់ព្រះអង្គហើយសូមនិមន្តគង់តាមអាសនៈដែលបានក្រាលប្រគេនបន្ទាប់មកយើងនឹងធ្វើកិច្ចនមស្ការព្រះរតនត្រ័យដោយសង្ខេបនឹងបានអរតនានិមន្តព្រះមហាថេរគ្រប់ព្រះអង្គឡើងគង់លើអាសនៈដ៏ប្រសើរនឹងបានប្រសងនឹងពុទ្ធបរិស័ទធ្វើកិច្ចវន្ទាពេលកំពុងតែបូជានៅគ្រឿងសក្ការៈ
្វាយចំពោះព្រះអរហន្តមុនីសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងនឹងបានច្រើនព្រះអង្គជាលំដាប់បន្តហើយបន្ទាប់ពីព្រះសង្ឃគ្រប់ព្រះអង្គបូជានៅគ្រឿងសក្ការៈថ្វាយចំពោះព្រះសម្មាសម្ពុទ្ធយើងនឹងបានក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធឲ្យបានព្រមព្រំគ្នានិងធ្វើកិច្ចនមស្ការកណែបន្ទាប់ពីកណាលោកម្ចាស់បានគង់សុំនិមន្តសុំជើញសម្រួលអរិយាប័ត្រនៅគ្រប់ព្រះអង្គគ្រប់គ្នាមុនបន្តមកណាស់ទៀតមកទៀតមុនបន្តមកណាស់ទៀតមកកណែអនុមោទនីសូមកណាលោកម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាលើកដៃប្រណម្យអញ្ជលីឧទ្ទិសដៅចំពោះព្រះត្រៃរតនចេតិយហើយក្រាបថ្វាយបង្គំដោយកាយឲ្យបានកាយវន្តនីកាយវន្តនីកាយវន្តនីចឹងនមស្ការសង្ខេបនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈឥតិបិសោភគ្គវាអរហំសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បន្នោសុគតោលោកវិទុអនុត្តរោបុរិសតមមសារថេសតហាទេវមនុសានាពុទ្ធោភគវីតេស្វាកហាតោភគវតាតហមមោសន្តិភេកោអកាលិកោអេហេបាសេកោអោបណៃយិកោបច្ចតតាមវេទីតពោវេញញោហៃតេសុបដេបណ្ណោភ
ភะគะវะតោសាវะកัสสังโฆอุจุปะเดปันโนสาวกสังโฆญายะปะเดปันโนภะคะวะตะสาวกสังโฆสามัยจิปะเดปันโนภะคะวะตะสาวกสังโฆจัตตาระปุเรสยุคีนิอัตถะปุเรสปุกะลีเอสัพพะวะตาสาวะกะสังโฆอะหุนัยยาวปะหุนัยยาวตะเถนัยยาวอัญจะลิกะระนัยยาวอนุตตรังปัญญาเขตตังโลกัสสะเตอิเจวะมัจจันตะนะมะสะนัยยังนะมะสะมานาวรัตตนะตะยังยังปัญญาภิสันทังวิปุลังอลัตถังตะสานุเพเวเนหัตตันตะรายาวกายวันตะนีกายวันตะนีกายวันตะนีกจีบันโตสมอาราธนินิมนต์พระมหาเถรนั้นพระสงฆ์ครบอ๋องคงเลืออาสนะดอสอมกูกันนะคนจะนิมนต์โลกคงเลื่อธรรมยศนะข้างมุกเป็นประหารเทพงเป็นข้างมุกองนามุ้ยเนี่ยโบแผลองนาเนี่ยโบหนึ่งปีแต่ไม่บอกใครนี่ในกลายนี่โบแผลกลายแกรแกรขนมลงจ้าก็เลยบอกแปรบอกแปรประเคนน้องโนเตียบอาสนะเตียบนั่นขนาดอันเรียบรวยหายก็เลยลงจ้าบอกแปรเอาไปเรียมขายไปเรียมอันอ่อนกระลุกจะบอกแปรคงในขนมเตียนขนาดมดเป็นเนี้ยลูกริเดตรีอ๋อชราคลาอนโมตันีกรุปองกรุปนีอนโมตันีเป็นนิเพรมเทระหนึ่งเปรซองชิชราพระองค์บานกุมพงแต่นิมนต์กุ้งตามอาสนะดอสองกูสมกันนาลงจัดเยโยมบองโอนพุทธบริษัทตั้งหลายบองอ่อนจัดริรีตรีอชเชตลาในสมภูประสองสาวะในประดมเป็นประเพียกรุบกรุบอองกรุบกรุบนี้อะนโมตนีอะนโมตนีบนอะนโมตนีมหากุศลขณะสมสมนิมนต์คงตามอาสนะดับบานกลางดับบานรีบจอมประเกณฑ์เถิดตัดเพียบเจ้าสดายในที่นี้มีนประซองขมายที่พิเศษคือประซองในขนมวัดในกรดวันกุลตึงเ
ហើយនឹងញាតិញោមពុទ្ធបរិស័ទនៅទីនេះញាតិញោមជ្រះថ្លាទេទាំងហ្នឹងកណ្ដាលលោកចាស់ក៏កបីបង្អោនចិត្តជ្រះថ្លាចំពោះព្រះសង្ឃសាវកនៃព្រះដ៏មានព្រះភិក្ខនៅគ្រប់គ្រប់គ្នាសូមអនុមោទនីកិច្ចជាបន្តទៅទៀតនេះខ្ញុំប្រកាសណាបុគ្គលប្រគេនទូនីតិនេះដល់គុណចាស់យ៉ាងសុគិដើម្បីប្រកាសវិរៈកម្មវិធីដែលមានជាលំដាប់លំដោយតទៅអូនេះយើងទៅទុកវិញចាខ្ញុំប្រកាសករណីសូមព្រះអរិយាដ៏ខ្ពង់ខ្ពស់ដើម្បីដំណើរការកម្មវិធីដូចតទៅជាបឋមខ្ញុំប្រកាសករណីសូមក្រាបថ្វាយបង្គំព្រះមហាធេរៈបតន្តកេសរិន្ទៈមហាកម្មដ្ឋានាចរិយៈជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមថ្វាយបង្គំព្រះមហាធេរៈបតន្តកុមារាភិវង្សៈកម្មដ្ឋានាចរិយៈជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមថ្វាយបង្គំព្រះមហាធេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈប្រកបដោយវត្តប្រតិបត្តិដ៏ខ្ពង់ខ្ពស់សូមថ្វាយបង្គំព្រះមហាធេរៈបតន្តវិចិតាលង្ការៈតិពិដកថរៈជាទីគោរពសក្ការៈប្រកបដោយវត្តប្រតិបត្តិដ៏ខ្ពង់ខ្ពស់សូមថ្វាយបង្គំព្រះមេធានុរាគូសុភីព្រះធម្មធរគុណរាជធានីភ្នំពេញជាទីគោរពសក្ការៈសូមថ្វាយបង្គំព្រះមង្គលធម្មកិច្ចភូមិសវណ្ណព្រះរាជាគណៈកិត្តិយសនិងជាប្រជាធិការវត្តអង្គរធវ័នគុលតតឹងជាទីគោរពសក្ការៈសូមថ្វាយបង្គំព្រះធេរានុធេរៈគ្រប់ព្រះអង្គជាទីគោរពសូមចម្រើនពរឯកឧត្តមលោកជំទាវលោកញាលោកលោកស្រីសិលវ័នសិលវតីពុទ្ធបរិស័ទគ្រប់រូបប្រកបដោយភាពកក់ក្ដៅក្នុងព្រះធម៌ថ្ងៃនេះជាទិវាប្រកបដោយមង្គលដ៏ថ្លៃថ្លាដែលវត្តអង្គរធវ័នគុលតតឹងមានកិត្តិយសដ៏មានកិត្តិយសដ៏ខ្ពង់ខ្ពស់ដោយបានការអនុគ្រោះនិមន្តមករបស់ព្រះមហាធេរៈគ្រប់ព្រះអង្គដែលធ្វើឲ្យវត្តអង្គរធវ័នគុលតតឹងពោពេញដោយធម៌សប្បាយគួរជាទីជ្រះថ្លាយ៉ាងក្រៃលែងនឹងអាចចាត់ទុកជាប្រវត្តិសាស្ត្រក្នុងវត្តដែលព្រះមហាធេរៈជាអ្នកមានរាត្រីវែងនិងជាពិសេសមានព្រះមហាធេរៈជាតិពេដកធេរៈដែលត្រទ្រង់ចេះចាំស្ទាត់ក្នុងគម្ពីរព្រះត្រៃបិដកទាំង3និងជាទ្វេពេដកកោវិតជាអ្នកឆ្លៀតឆ្លៀសក្នុងបិដកទាំង2ដែលធ្វើឲ្យវត្តអង្គរធវ័នគុលតតឹងក្នុងពេលនេះមានភាពអឡារឹកអធិកធម៌គួរជាទីជ្រះថ្លាយ៉ាងក្រៃលែងកម្មវិធីដែលនឹងប្រព្រឹត្តទៅមានដូចតទៅបូជាថ្វាយសក្ការៈចំពោះព្រះរតនត្រ័យនមស្ការព្រះរតនត្រ័យកិច្ចវន្ទាព្រះមហាធេរៈដឹកនាំដោយព្រះមង្គលធម្មកិច្ចសន្ទរកថារបស់ព្រះមង្គលធម្មកិច្ចភូមិសវណ្ណប្រជាធិការវត្តអង្គរធវ័នគុលតតឹងអរតនីនិមន្តព្រះមហាធេរៈទាំង3ព្រះអង្គសម្ដែងព្រះធម៌ទេសនាពិធីប្រគេនវត្ថុអនុស្សវរៈអនុស្សរណៈចំពោះមហាធេរៈគ្រប់ព្រះអង្គនិងឧទ្ទិសបុណ្យកុសលផ្សាយមេត្តាចិត្តជាកិច្ចបញ្ចប់កម្មវិធីជាកិច្ចបន្តទៅទៀតនេះខ្ញុំព្រះករុណាសូមព្រះអនុញ្ញាតដ៏ខ្ពង់ខ្ពស់សូមអរតនីនិមន្តព្រះមង្គលធម្មកិច្ចភូមិសវណ្ណព្រះជាគណៈកិត្តិយសនិងជាប្រជាធិការវត្តអង្គរធវ័នគុលតតឹងនិមន្តដឹកនាំព្រះសង្ឃគ្រប់ព្រះអង្គដើម្បីធ្វើកិច្ចវន្ទាចំពោះព្រះមហាធេរៈដូចតទៅសូមអរតនីនិមន្តមីក្រូនេះទេលោក
នេះអត់ទេនេះវាមានក្បាលនិយាយអឺជាវិញជាណាសុំសុំកញ្ញានិងសុំកាសពីព្រះសង្ឃធារៈគ្រប់ព្រះអង្គជាបន្តទៀតមុនគណៈគ្រប់ព្រះអង្គក្រោកឈរឡើងហើយញាតិញោមពុទ្ធបរិស័ទបងហែនដាក់មីក្រូហ្មងឲ្យលោកលឺហែមីក្រូចាំលើកម្ដែងថតអូខេចាំមុខណាចឹងសុំគ្រូគណៈគ្រប់ព្រះអង្គធ្វើកិច្ចវន្ទាឲ្យសេចក្តីគោរពចំពោះប្រទេសរាគ្រប់ព្រះអង្គគ្រប់គ្នាតទៅណាឧកាសៈវន្ទាមិហន្តេសព្ទាំងអបរាទហង្គហមហមេហន្តេមយាកតាំងបញ្ញាសមិណាអនុមតិតពាំងសមិណាកតាំងបញ្ញាមៃហង្ទាតពាំងសាទុសាទុអនុមតិមិមុនចង់ហងមិនសោតសັບទាំងអស់នេះសັບពាំងអបរាទហង្គហមហមេហន្តេក្រាបចុះសូរកាសវិរតយេលោកាសវិរតយេអ្នកកតាំងសັບពាំងអបរាទហង្គហមតមេហន្តេចាំលោកអត់ទោឲ្យចាំសូត្រឧកាសៈវិរតយេអាចរកយ៉ា
សាធុហុសាធុសាធុសោកាសទ្វារតយេឧបកាសទ្វារតយេនកតាំងសត្វពេងអបរាទហង្គធម្មេភន្តេឧបកាសទ្វារតយេនកតាំងសត្វពេងកាមធម្មេភន្តេឧបកាសរតតយេនកតាំងសព្ទាំងអបរាទាំងកម្មដ្ឋមេផន្តេឧបកាសខមាមេផន្តេណាបានតែប៉ុណ្្នឹងចា៎សូមអរគុណច្រើនសូមអនុញ្ញាតជាបន្តទៅទៀតសូមអរតនេនិមន្តសម្រួលព្រះរិយាបតតាមកន្លែងដ៏សំគួរសូមនិមន្តព្រះអង្គគ្រូព្រះធម្មធរគុណរាជធានីភ្នំពេញនិងព្រះអង្គគ្រូបច្ចតិកាវត្តនិមន្តអាសនៈខាងឆ្វេងពហោះនេះកណាសូមអរតនេនិមន្តនិងសូមនិមន្តព្រះមហាថេរៈសម្រួលព្រះរិយាបតជាកិច្ចបន្តទៅទៀតនេះខ្ញុំព្រះករុណាសូមព្រះអនុញ្ញាតដ៏ខ្ពង់ខ្ពស់សូមរតនេនិមន្តព្រះមង្គលធម្មកិច្ចភូមិសវណ្ណព្រះជាគណៈកិត្តិយសនិងជាប្រជាតិការវត្តនិគ្រូធវ័នគុលតតឹងនិមន្តមានព្រះថេរដីកាស្វាគមន៍ព្រះដំណើរនិមន្តរបស់ព្រះមហាថេរៈគ្រប់ព្រះអង្គសូមរតនេនិមន្តអ្នកបកប្រែមួយណាចាំចាំអ្នកបកប្រែមួយទៀតអ្នកបកប្រែនៅខាងនោះសុំការអនុញ្ញាតសុំឱកាសពីសម្រាប់ព្រះថេរៈគ្រប់ព្រះអង្គនមោពុទ្ធហស្សនមោតហមស្សនមោសង្ឃហស្សសូមនមស្ការចំពោះព្រះសម្មាសម្ពុទ្ធសូមនមស្ការចំពោះព្រះធម៌សូមនមស្ការចំពោះព្រះសង្ឃដោយសេចក្តីគោរពសូមនមស្ការចំពោះព្រះមហាថេរៈគ្រប់ព្រះអង្គទាំងអស់សូមធ្វើនូវសេចក្តីរាប់អានចំពោះប្រកណ្ណាអ្នកមានអាយុគ្រប់ព្រះអង្គសម្រាប់ពលដល់ញាតិញោមជាពុទ្ធបរិស័ទបាសកបាសិកាតាជីដូនជីចាគណៈកម្មការជាពុទ្ធបរិស័ទទាំងអស់ព្រមទាំងញាតិញោមពុទ្ធបរិស័ទដែលមានប្រកបដីនៅក្នុងវត្តគ្រុឌវង្សកុលតឹងនៅប្រទេសកម្ពុជាក៏ដូចជាបានចេញបោកពីទីផ្សេងផ្សេងមានប្រទេសវៀតណាមជាដើមបងមិនប្រែសិនមិនសេចក្តីប៉ុណ្ណតោហ្នឹងSarvalokya Tvidaro Yodeswa Shautha Abadhi Shimya
គុណចំណេះសារទៅសារោទីចောင်းយ៉ាងពុត្រទ្រូវញ្ញាវណ្ដារិសកាយោយោមីបានព្រះក្នុងថ្ងៃនេះថ្ងៃ12រោចខែមិថុនាក្នុងឆ្នាំនៃពុទ្ធសករាជ2566ខ្ញុំបានមកភារព្រមទាំងប្រសង់គ្រប់ព្រះអង្គដែលនិមន្តគង់នៅក្នុងវត្តរតនវណ្ណកុលតឹងព្រមទាំងពុទ្ធបរិស័ទពិតជាមានសេចក្តីសោមនស្សរីករាយជាខ្លាំងដែលព្រះមហាធិរៈគ្រប់ព្រះអង្គបាននិមន្តមកដល់វត្តវិគ្រោះរវ័នគោលតឹងហើយក៏ផ្ដល់ឱកាសដើម្បីឲ្យខ្ញុំបានគ្រប់ព្រះអង្គបានគ្រប់វន្ទាសម្បស្ការបៃគុំបូជាដល់ព្រះធិរៈគ្រប់ព្រះអង្គទីអគ្វីយ៉ាហ្វូត្រវំញាវន្តាបាទព្រះវត្តមីក្រូតវ័នកុលតឹងដែលមានអាយុកាលបើគិតទៅក៏យូរដែរហើយណាតាំងពីពុទ្ធសករាជ2466ហើយបើគិតជាប្រជាធិការក៏3ជំនាន់ហើយណា2000មែន2496ទីចောင်းតាមេកានិជុតាយុងចောင်းតៃបាភ្យាចောင်းតេរាកា2496ណដ្ឋោលេយាកុសិឆាវាភ្យាបកិតជាឆ្នាំណាបាភ្យាគ្រិស្តសករាជគឺ1952ណាតកករិននេះយោមេសុយន្តោថោង1452ថោងកូយាងាសិនិបភាដែលសម្តេចព្រះមហាសមេធិតបតីជោទញ្ញោជុនណាជោទតញ្ញាណសរោកាសដ្ឋតិង្កាយណាមបាដារេបាឡាទេសានោតបបាភាអេសានោកាគ្រឿងយុដងកាយេតាရှိទីដែរព្រះចောင်းមកဖြစ်တယ်លោកព្រះហើយដៃខ្ញុំកណាត់មកភាពជាគ្រូចារិកាប្រងទាំងពុទ្ធសូត្រឆ្វេងស្ដាំឆ្លងកាត់រយៈពេលតាំងពីឆ្នាំ2018ណារហូតមកដល់អាចារ្យការទី1ដឹកនាំដោយលោកគ្រូកៅឆនក្នុងពុទ្ធសករាជ2496អាចារ្យការទី2គឺលោកគ្រូមេត្តាបាឡាទុនសឿនតាំងពីពុទ្ធសករាជ2538ទីចောင်းសាដោកាតំបាឈីនីបារៃព្យាបឋមសាដោកាលូសាដោទីអង្គរទី1លោកសកតក៏សក
ដោសកុតណាសម័យបតមសារោកាပြန်តោពីពីភ្យាទុរិយសារោកាទូថ្វែបាភ្យាខុលិសិសារោកាតរិយសារោភិបាណៃភ្យាវត្តក្រតវណ្ណកុលតឹងពីដើមឡើយមានតៃដីទំហំ120ម៉ែត្រការ៉េគុណ80ណាគុណ80ម៉ែត្រទីចောင်းកសតេឌុងកាមិតាតយានាសេណេសិសេណសុំបភ្យាទីរមត្វតេភ្យាម៉ៃបច្ចុប្បន្នក្នុងឆ្នាំ2023កើតឆ្នាំពុទ្ធសករាជ2565ដែលក្រសួងបានចុះណានៅក្នុងប្លង់ដីវត្តជាផ្លូវការហ្នឹងគឺដីវត្តកិត្តសរុបទាំងអស់គឺ154,191មេត្រការ៉េ15ហិកតាកន្លះ15ហិកតាកន្លះអគូចង់តែភេទតែឆេងមកណថងណថងណសេតងបាភៈអសុយាខ្វេភុថាដែលហាកយេងកហិតតាណសេងាខ្វេបាភៈបច្ចុប្បន្នមានប្រសង់ដែលគង់នៅក្នុងវត្តរតវង្គុលតឹងចំនួន171ព្រះអង្គតាជីដូនជីសៃលវាចំនួន150ដែរគូលេសីតង្កាដោគង់លងតាគុណសៃចោភ្យា
ណាសម្រាប់វិនិតាណាព្រះវិនិតសូមមកផតព្រះយានីသီလသာသနာတမာရီကျင့်စဉ်တွေဟောသမျှအနည်းစနစ်တွေဟောတာကိုတုတ်တန်တမာရီကျင့်စဉ်တမာရီသာသနာအဘိဓမ္မာသာသနာကပညာကျင့်စဉ်တွေဟောတာမို့လို့အဲပညာသာသနာအဘိဓမ္မာသီလသာသနာတမာရီသာသနာပညာသာသနာလို့အဆုံးအမသုံးခုရှိပါတယ်ဒီချနေပိဋကသာသနာကိုគឺជាအာထော3ပက္ခដែលមានပရိယတိသာသနာပဋိပတ်တိသာသနာដល់សិក្ខាវិញក៏គឺជាសីលសិក្ខាសមាធិសិក្ខាបញ្ញាសិក្ខាដែលព្រះសម្មាសម្ពុទ្ធតែងតែសម្ដែងជាប្រក្រតីនឹងគឺសាសនារបស់ព្រះអង្គគឺសម្ដែងយកសីលសិក្ខាសមាធិសិក្ខាឬក៏បញ្ញាសិក្ខានឹងហើយតិក្ខាបើកောင်းអង្គញ៉ិនដែរលេអធិកាတော့តរវៈដែរមកអលុកអត់ទៅឈីដែរកូនណេលុកតាកាយកံបសរណេលុកតាវសីកံសេនណេលុកតាមនោកံกายกังก้องผู้วจีกังก้องผู้มโนกังก้องผู้ไตขาจิ่งเมดังนั้นยังត្រូវតែមានសិក្ខាក៏គឺជាការប្រតិបត្តិការប្រតិបត្តិនឹងដែលប្រព្រឹត្តទៅជាតួកាយកម្មឬវចីកម្មមโนកម្មនឹងហើយនឹងឯងគូមតាធនាទីផងនុមតាធនាទីផងសេចមតាធនាទីផងតាធនាទុដាក់ផងលុរេណាចឹងសាសនានឹងគឺកបីឲ្យតាំងនៅក្នុងផ្លូវកាយរបស់យើងតាមផ្លូវវិជ្ជាតាមផ្លូវចិត្តរបស់យើងដោយនៃការមានធម៌អានឹងគឺឈ្មោះតែមានសាសនាហើយតាសនាទីពុយាទៅអធិកក៏ទីលតាសនាក៏កាយកံវេទីកံកောင်းអង្គចិត្តណាវិញទីលតាសនាក៏កាយកកាយឌុស្រ័យ3បាវេទីឌុស្រ័យ4បាអញ្ចឹងជួយលើកတော့เนาะမကင်ရှင်းပါအနေနဲ့တော့တမကမ္မတ္တနဲ့တမဝါစာတမအာဇီဝဖြစ်အောင်ကျင့်တာအကျဉ်းချုပ်လိုက်တော့မကင်ရှင်းပါကျင့်စဉ်နဲ့သွားလည်းရတယ်တိခါသုံးပါးနဲ့သွားလည်းရတယ်ဒါကြောင့်သာသနာကိုမှပြုတတ်အောင်နှုတ်မှသာသနာပြုတတ်အောင်တိလကျင့်စဉ်ကိုကျင့်ရတယ်လူတွေကျင့်မှ၅ပါးတိလ၈ပါးတိလ၉ပါးတိလ၁၀ပါးတိလနောက်ပါးကြတဲ့ဒုတင်တိလတွေပေါ့နော်ပါဠိဘောကတံဝရတိလရဟန်းတော်တွေမှာအိန္ဒိယတံဝရတိလပြည့်စရာတန်နေတိလတိလအာဇီဝပါရိသုတ်တိသီလာဆိုတာသီလာပိုင်းကျင့်စဉ်တည်းများစွာရှိပါတယ်အဲ့ဒါဒီကိုပရိယတ္တိအဖြစ်သင်ရဲ့ပရိယတ္တိသာသနာဖြစ်မယ်ပရိပတ္တိပရိယတ္တိကံနေပြီးတော့ခေါ်ဟာသီလပရိယပရိယကံနေပြီးတော့ဘာလဲပရိတိခာတိခာနေသာသနာတည်ဖို့ရအတွက်ကိုမသာသနာပြုအောင်သီလတွေကျင့်စဉ်တွေကိုကျင့်ရပါတယ်ဒါကြောင့်လူတွေကျင့်ရမယ်သီလနဲ့ယဟန်တော်တွေကျင့်ရမယ်သီလတွေကွဲကွဲပြားပြားတည်တော့ဒီပရိယဖြစ်တဲ့ဒင်းပြီးတော့တိတ်ခါသုံးဖို့တိတ်ခါသီလတိတ်ခါကိုကျင့်ရသီလတိတ်ခါကကာယကံဝစီကံကိုပဲကောက်အောင်ကျင့်တယ်အဲကျင့်တတ်ဖို့ပဲနော်လူတွေကျင့်မသီလ၅ပါးသီလပါပဲ၅ပါးသီလကကိုမသာသနာတည်အောင်ပါဇတ်မသာသနာတည်အောင်ကျင့်တာကာယဒုစရိုက်၃ပါးနဲ့ဝစီဒုစရိုက်၄ပါးကိုရှောင်ကိုင်းတာပါပဲနော်ဒါဒီနေ့စိတ်လက်စိတ်ခါကကူးជាការមានសិលដែលប្រព្រឹត្តទៅតាមកាយឬក៏វាចានិងចិត្តជាដើមនឹងហើយហើយលោកក៏បានបែងចែកដោយច្រើនពាក់ព័ន្ធឧបមាដូចជាសិលសិក្ខាប្រព្រឹត្តតាមកាយកម្មបានដល់អ្វីដូចយើងធ្លាប់ដឹងហើយថាកាយកម្ម3ឬក៏វចីកម្ម4ជាដើមនឹងឯងអញ្ចឹងក្នុងការដែលមាននៅធัวទាំងអស់នឹងគឺសាសនារបស់ព្រះសម្មាសម្ពុទ្ធក៏ឈ្មោះថាតាំងនៅនឹងហើយទាំងធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធក៏ឈ្មោះថាតាំងនេះលោកពុទ្ធរៀងចន្ទតែចំណាសង្ខេបសរុបមកគឺនៅសល់ត្រឹមតែ
ពាក្យថាសីលសិក្ខាក៏គឺជាការដែលសិក្សាទៅប្រព្រឹត្តបដិបត្តិទៅនៅក្នុងសិលមិនថាចំពោះតែតាមផ្លូវកាយឬក៏វិជ្ជាឬក៏ចិត្តនឹងឯងគឺជាសាសនារបស់ព្រះសម្មាសម្ពុទ្ធដែលអាចតាំងនៅព្រោះការមានសិលជាដើមនឹងទេខាទៅបាទីលទេខាកកាយកម្មវិជ្ជាកម្មអតានាទីអង្គលើកတယ်မိမိတည်တယ်လို့သူများလည်းတည်အောင်ဒီပြင့်စရိတ်ကိုသင်ပေးတာပဲပရိယတိနဲ့သင်သင်ပရိပတ်တိနဲ့သင်သင်သာသနာပြုဒါကသာသနာပြုတတ်ဖို့မိမိမှာသာသနာပြုတတ်ဖို့သူများမှာလည်းသာသနာပြုတတ်ဖို့လိုပါလေဒီနေ့ကឲ្យศาสนาတန်းနည်းគឺក៏បីមាននៅក្នុងខ្លួនរបស់យើងផងក៏បីផ្សព្វផ្សាយទៅខាងក្រៅផងពាក់ព័ន្ធជាមួយនឹងធัวគ្រប់យ៉ាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនឹងឯងដូច្នេះដែលបើសិនជាយើងជាអ្នកប្រាថ្នាដើម្បីជួយសាសនាផ្សព្វផ្សាយសាសនាក៏បីឲ្យមានធัวនឹងក្នុងខ្លួនឯងហើយយកធัวនឹងទៅផ្សព្វផ្សាយនឹងឯងអានឹងគឺជាការផ្សាយសាសនារបស់ព្រះសម្មាសម្ពុទ្ធគេตมาติทานนาเนี่ยปัญญาทานนาก็มโนมาปิ้วอ่ะแม้มโนกันก้าวอจินน่ะก็ตมาติทานนาทานนาตีผู้ติอสงมาติตีผู้อย่าได้จิ้นสิติตุฏฐันนี่ผู้สมณะก็ตมาติจิ้นสิติเว้ยอภิธรรมผู้สมณะก็ปัญญาจิ้นสิติเว้ยถ้าจะตุฏฐันนี่ปริยัติอาภิญตินเนปฏิปัตติอาภิญจิ้นเนตินติจิ้นติตินเนจิ้นผู้อย่าได้ครูทานนาปิ้วดับผู้มโนมาอธิกก็ตมาติจิ้นสิติจิ้นแม้นิสิติติยะผู้อย่าด้วยอธิกก็မကေရှိပါနဲ့သွားရင်တမ္မာဝါယမနဲ့တမ္မာတတိတမ္မာသမာဓိဖြစ်ဖို့ရတယ်နော်သမာဓိကျင့်စဉ်ကျင့်ဖို့ရတယ်ကမ္မဋ္ဌာန်းပေါင်း40ရှိတယ်ကမ္မဋ္ဌာန်းပေါင်း40တမကဘုနာပါအဲ့တော့တွန်းကျဲကျင့်ကျင့်ကျင့်တတ်အောင်ဒါကသင်္တိနေနဲ့သင်္နာကိုပရိယတ်တိလက်တွေ့ကျင့်တာကိုပရိပတ်တိနောက်ပိုင်းကျင့်စဉ်တွေကိုထိုးထွန်းသိတာကိုကျင့်စဉ်တွေကိုသိတယ်ဉာဏ်တွေပေါ့ဒါတော့သာသနာပြုတယ်ဘာလဲသာသီလသမာဓိသာသနာသမာဓိကျင့်စဉ်ကျင့်တော့မနောကံဖြူစင်တဲ့သစိတ်တပရိယောတဟောမနောကံဖြူစင်ဖို့ရတွေ့ကုသိုလ်တွေရဖို့ရတွေ့ကျင့်ရမယ်တမာတိကျင့်စဉ်ကျင့်ရမယ်တမာတိသာသနာမနောမှာပြုရမယ်ဟိចំពោះការផ្សាយសាសនាដែលជាទូសមាធិសាសនានឹងគឺសំដៅយកមនោកម្មការប្រព្រឹត្តទៅតាមផ្លូវចិត្តប្រព្រឹត្តទៅតាមផ្លូវចិត្តដូចជាយើងធ្លាប់ដឹងហ្នឹងណាមនោកម្មហ្នឹងហើយបពូលទៅតាមពធទេសនារបស់ព្រះសម្មាសម្ពុទ្ធក៏គឺជាការផ្សព្វផ្សាយនៅសតន្ត3ដកឬក៏ការសិក្សានៅសតន្ត3ដកអានឹងឯងអានឹងគឺជាសមាធិសាសនាដែលព្រះសម្មាសម្ពុទ្ធបងទ្រង់សម្ដែងដើម្បីឲ្យបញ្ញាចម្រើនឡើងបើពូលដោយអង្គមគ្គទាំង8ក៏គឺជាសម្មាវិជ្ជាមគ្គជាដើមនឹងហើយនឹងឯងគឺជាសមាធិសាសនាហើយបពូលចំពោះកម្មដ្ឋានក៏គឺជាកម្មដ្ឋានទាំង40ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងដើម្បីឲ្យចិត្តបរិសុទ្ធសំដោយពាក្យដែលព្រះអង្គទ្រង់សម្ដែងថាសច្ចតប្រយោតៈបណ្ដាំងការសម្អាតចិត្តឲ្យបរិសុទ្ធហ្នឹងគឺជាកិច្ចចុងក្រោយដែលពុទ្ធដីកាដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងហើយអធិកတော့យេជីសុងបញ្ញាតាសនាអភិធម្មរីណាលែអង្គបរិយត្តិអភិអទិញមេបរិបត្តិណាលែវិសុយេចិញ្ចិបរិបត្តិអភិចិញ្ចិពីរណបែသိက္ခာပညာသိက္ခာကျင့်ရမယ်ပညာသိက္ခာကျင့်ရင်တည်းပညာသာသနာမနောမှာတည်ဖို့ရတွေ့ယုတ်ကမ္မထံနံကမ္မထံတွေယုတ်တွေတည်တဲ့အလုတ်နံတွေတည်တဲ့အလုတ်အဓိကတော့သူအပိုင်းတဲ့သူယူပပရိက္ခဉာဏမပရိက္ခဉာဏမရူပပရိက္ခဉာဏမရူပဟောဌာနပစ္စယပရိက္ခဉာဏ်နောက်ပိုင်းဉာဏ်အစဉ်စဉ်တွေဖြစ်အောင်ရအောင်ကျင့်စဉ်တွေအစဉ်စဉ်သင်ပြီးတော့မှပရိယတ်တွေနဲ့သင်သင်ပြီးတော့ပရိပတ်တွေနဲ့ကျင့်အဲ့မှာပရိပတ်နဲ့ပရိယတ်နဲ့ပฏิပတ်တိပြီးတော့သိက္ခာ
ပညာသိက္ခာနေဖြင့်ဘယ်မှာပြုမှာလဲမနောမှာသာသနာပညာသာသနာတည်ဖို့ရအတွက်ဒါမနောကံကောင်းဖို့ရအတွက်ဝိပဿနာလို့အကျိုးချုပ်လိုက်တော့ဝိပဿနာမြင်နေကြတဲ့သူမြင်နေအောင်ယုတ်ဒီနဲ့နေသိအောင်သိမှဉာဏ်ရှင်တဲ့ကုသိုလ်ရမယ်အဲ့လိုတရားမို့သီလကျင့်စဉ်တမာရီကျင့်စဉ်ပညာကျင့်စဉ်နေကျင့်တောင်သိက္ခာသုံးပါးအကျင့်မြတ်ဖြင့်တည်ထောင်ဖန်ဆင်းထားတဲ့ဘုရားရဲ့အဆုံးအမသာသနာကြီးမပြောက်ပြဖို့ရတွေ့ခုကဘုရားရဲ့အဆုံးအမမှာနေထိုင်ကြတဲ့ယဟန်ရှင်တော်တွေယဟန်တော်တွေလူတွေဥပဒကဥပဒိကတွေကဘုရားရဲ့အဆုံးအမဗုဒ္ဓဘာသာဗုဒ္ဓသာသနာတွေဘုရားရဲ့အဆုံးအမတွေသစ္စာလေးပါးတည်တဲ့ဘုရားရဲ့အဆုံးအမတွေကိုယ်မာတည်အောင်နှုတ်မာတည်အောင်စိတ်မာတည်အောင်သီလကျင့်စဉ်တမာရီကျင့်စဉ်ပညာကျင့်စဉ်တွေကျင့်ပြီးတော့သီလကျင့်စဉ်တမာရီကျင့်စဉ်ပညာကျင့်စဉ်အဆုံးအမသစ္စာလေးပါးတည်ပြီးတော့နိဗ္ဗာန်ကိုမြင်နိုင်တဲ့သူတော်ကောင်းတွေဖြစ်ကြပါစေလို့အဆုံးအမပြေပါဩဝါဒပေးပါလေစာထုစာထုပြပေါ်ทางศาสนาទាំង3ចំណុចក៏គឺជាបញ្ញាศาสนาចុងក្រោយគេអញ្ចឹងបញ្ញាศาสนานេះគឺជាศาสนาដែលសំខាន់បំផុតនៅក្នុងព្រះពុទ្ធศาสนาយើងនេះបញ្ញាศาสนារាប់ថាជាศาสนาដែលសំខាន់បំផុតជាងศาสนาខាងដើមពេញហើយបញ្ញាศาสนานេះទៀតសោតក៏គឺជាតួមនោកម្មដូចគ្នាជាមួយនឹងសមាធិศาสนาទាំងហ្នឹងហើយបើពោលដោយកម្មដ្ឋានបានដល់ពោវិបស្សនាញាណមាននាមរូបបរិឆេទញាណជាដើមដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់សម្ដែងហើយហើយតែមាននៅក្នុងវិសុទ្ធិមគ្គជាដើមដែលពោលអំពីវិបស្សនាដោយប្រការផ្សេងផ្សេងអាហ្នឹងឯងគឺជាបញ្ញាศาสนารបស់ព្រះសម្មាសម្ពុទ្ធដូច្នេះសម្រាប់ពុទ្ធបរិស័ទមិនថាភិក្ខុសាមណេរបាសកបាសិកាបើសិនបើចង់ឲ្យศาสนาតាំងនៅសព្វសាយศาสนาឲ្យศาสนារុងរឿងរីកចម្រើនទៅក៏បីជាអ្នកមានការប្រព្រឹត្តនៅសិលឲ្យបានល្អក៏បីជាអ្នកមានការប្រព្រឹត្តនៅសមាធិឲ្យបានល្អក៏បីជាអ្នកមានការប្រព្រឹត្តនៅបញ្ញាការចម្រើនបញ្ញាឲ្យបានល្អកាលណាមានការប្រព្រឹត្តនៅសិលសមាធិបញ្ញាឲ្យបានបរិបូរហើយศาสนารបស់ព្រះសម្មាសម្ពុទ្ធឈ្មោះថារុងរឿងចម្រើនកងកើងឈ្មោះថាឋិតនៅកំពុងឋិតនៅក្នុងលោកយើងនឹងព្រោះអីព្រោះនៅក្នុងខ្លួនរបស់យើងមិនថាកាយវាចាឬក៏ចិត្តសុទ្ធតែជាអ្នកមាននៅធម៌របស់ព្រះសម្មាសម្ពុទ្ធដូច្នេះទើបឈ្មោះថាศาสนารបស់ព្រះដែលមានប្រភេទនឹងបានតាំងនៅហើយសូមអនុមោទនាဒီနေ့ဓမ္မဒေသနာယတိထမေပန္တိဩဃသក្នុងថ្ងៃនេះខ្ញុំកណាក៏សូមកញ្ញាពីសង្ឃធិរៈដើម្បីប្រយោជន៍ដល់ការសម្ដែងនៅព្រះធម៌ទេសនា
ဒီနေ့ဖဏံပင်မြို့မှာရှိတဲ့ဏိယောဓာယုံအကြောင်းကိုမြန်မာနိုင်ငံကကမ္မထာရိပ်တာဆရာတော်များပရိယတ်တိသတင်တိုက်ကဆရာတော်များထိုင်းနိုင်ငံကဝိနည်းဒရဝိနည်းကတိကဆရာတော်များကြွားရောက်လာကြတယ်အဲ့တော့ဒီမှာရှိနေတဲ့ယဟန်တော်များတာမဏေများဆရာလေးများနဲ့ယောဂီများကလည်းပဲကန္ဓဒူရာလို့ခေါ်တဲ့ပရိယတ္တိစာပေတင်ယူပို့ချအလေလာခြင်းဆိုတဲ့တာဝန်ဝိပဿနာဒူရာလို့ခေါ်တဲ့သမထဝိပဿနာကမ္မထာနေကိုကျင့်ကြံကြုပ်ဖို့ပွားများအထုတ်ခြင်းဆိုတဲ့တော်ဝင်တွေကိုထမ်းဆောင်နေကြတဲ့ပုဂ္ဂိုလ်တွေဖြစ်တယ်ပေါ့အဲក្នុងថ្ងៃនេះក្រុមប្រសងភូមិក្រុមប្រសងថៃវៀតណាមជាដើមលោកបានរតនេនិមន្តមកដល់កន្លែងនេះតែកន្លែងនេះវត្តនិក្រូទវ័នគល់តឹងយើងតែមានការសិក្សាមានការបប្រតិបត្តិនៅធុរៈទាំងពីរប្រការទាំងគន្ធៈធុរៈនិងវិបស្សនាធុរៈដ៏គួរឲ្យត្រេកអរអើទីមកលើវិញថាពីមកပြောយ៉ាងមែនហូបៀនណៃកានទូបောက်ចောင်းដៃဆိုរាឌីលូវិញប្រយ័តិសាវេរីទិនយូលិលានីដែរប្រយ័តិសាទិនដៃဖြစ်တယ်បងအဲ့တော့ပရိယတ္တိတင်မဟုတ်ဘဲနဲ့ပฏิပတ္တိကိုလည်းပဲဆက်လက်ပြီးမှအကျဉ်းချံကျုပ်ကိုပွားများအထုတ်နိုင်တဲ့ကြောင်းတိုင်တစ်ခုဖြစ်တဲ့နယ်ဆိုတဲ့ရွယ်ချက်နဲ့ဆရာတော်ကစ조사နေတယ်ပေါ့အဲ့လိုစ조사သည့်အားလျော်စွာသူ့ရဲ့ကြောင်းတိမ်သမုတ်ပွဲမှာပฏิပတ်ရိတ်တာကမ္မထမ်းဆရာကြီးရဲ့ပြီးတော့ပရိယတ္တိသတင်တိုက်ကဆရာတော်တွေရဲ့မြန်မာနိုင်ငံကရောထိုင်းနိုင်ငံကရောအဲဆရာတော်တွေတော်တော်များများကိုပင့်ပြီးမှပရိယတ္တိနဲ့ပฏิပတ္တိမျိုးစေ့ကိုသူเจ้าမှာချတယ်ပေါ့ဒီခဏနေ့ဒါကပမာဏថ្ងៃមុនគឺលោកបានទៅដល់ប្រទេសវៀតណាមវត្តទឹកផុសបងគ្រូចារិកាក៏លោកមានអធិស្ស្រ័យក្នុងការដឹកនាំឲ្យមានការសិក្សាបប្រតិបត្តិដែលមិនមែនត្រឹមតែសិក្សាទេមែនមានទាំងការបប្រតិបត្តិជាអ្នកមានការព្យាយាមទៅក្នុងកិច្ចទាំងពីរយ៉ាងដូច្នេះយោគីដែលជាអ្នកបប្រតិបត្តិធូរព្រមទាំងអ្នកដែលមានការសិក្សាក៏កើតឡើងបានព្រោះអាស្រ័យព្រះអង្គគ្រូអរဒီនិយោဒာယုံចောင်းတိုင်းမှာတည်ရင်သုံးနေတဲ့တန်ဃာတော်တွေယောဂီတွေအားလုံးကတော့ပရိယတ္တိကိုလည်းပဲဝိနည်းကိုအဓိကထားပြီးမှခြံတဲ့သုတ်တံအပိဓမ္မာတွေကိုဆက်လက်လေ့လာတဲ့စနစ်နဲ့သင်ယူလေ့လာနေကြတယ်ခုနကចောင်းတိုင်းဆရာတော်ပြောသွားတဲ့အတိုင်းအ ਨੇ ဆုံးဥပုပ်နေတွေမှာပฏิပတ္တိကျင့်စဉ်ကိုလည်းပဲဒ
တကြောင်လုံးလက်တွေ့အနေနဲ့ကျင့်သုံးကြတယ်ဒါဆိုရင်ပရိယတ္တိအလုံးပฏิပတ္တိအလုံးတနည်းအားဖြင့်ခန္ဓာဒုရနဲ့ဝိပဿနာဒုရဆိုရဲဒုရနှစ်ပါးကိုထမ်းဆောင်နေကြတယ်ပေါ့ហើយក្នុងវត្តនេះតើមានការសិក្សានៅព្រះធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធដែលកាន់យកនៅវិន័យជាធំហើយក៏មានការសិក្សាផ្សេងៗទៀតហើយជាពិសេសมันបានឋិតនៅក្នុងការសិក្សាដែលជាបរិយត្តិប៉ុណ្ណឹងទេថែមទាំងមានការជាយាមក្នុងការប្រព្រឹត្តប្រតិបត្តិថែមទៀតអរខន្ធទុរៈလို့ခေါ်တဲ့ပရိယတိဓာဝန်ရဲ့ဝိပဿနာဒုရလို့ခေါ်တဲ့ပฏิပတ္တိဓာဝန်ရဲ့ဒေဓာဝန်နှစ်ခုကိုစူးစမ်းအထောက်ကြရဲဆိုတာရည်ရွယ်ချက်တော်ရှိရမယ်။ကဲအဲ့ဒီရည်ရွယ်ချက်ကဘာလဲ။ပြန်ပြောစမ်းကြပါဦး။ပြပွန်ជាមួយធុរៈនៅក្នុងសាសនាទាំងពីរគឺកន្តធុរៈនិងវិបស្សនាធុរៈហើយប្រសងនៅក្នុងវត្តជើងនេះក៏មានការជាយាមទៅទាំងក្នុងកន្តធុរៈនិងវិបស្សនាធុរៈតើការជាយាមទៅក្នុងធុរៈទាំងពីរមានប្រយោជន៍អីសូមមកដឹងលោកឲ្យឆ្លើយដឹងព្យាមឡាភៈបានកាន់ជាយាមទៅក្នុងកន្តធុរៈនិងវិបស្សនាធុរៈហ្នឹងតើជាយាមដើម្បីប្រយោជន៍អីខ្ញុំកណៈសូមការអនុញ្ញាតពីព្រះមហាថេរៈការសិក្សានៅព្រះបរិយត្តិធម៌ហើយនឹងការបដិបត្តិទៅនៅក្នុងរឿងវិបស្សនាជាដើមដែលជាវិបស្សនាធុរៈគឺប្រតិដើម្បីជាប្រយោជន៍បានសម្រាប់នៅលោកកន្តធម៌ដាស់ខ្លួនរើខ្លួនឯងរួចផុតអំពីសេចក្តីទុក្ខមាមាភ្យាគូតេជសាទរភេរាកាទីខុកកន្ធទុរៈនិគុសលងលោតាកាមកគូយ៉ាភុអត្វេជោសាអាធោបហើយភ្យានិព្វានយ៉ាងចောင်းអាធោបហើយភ្យាតសូទីនិព្វានយេមិនឆេឈីពីរោតពីរោទុទីធុរៈនិគុកាអាធោខេបហើយភ្យាမက်ဖို့နိဗ္ဗာန်မက်ဖို့နိဗ္ဗာန်ဆိုတဲ့ပန်းတိုင်ကိုရောက်ဖို့အတွက်ခန္ဓာဒုရာဥပဒနာဒုရာတနည်းအားဖြင့်ပရိယတ္တိအလုတ်ပฏิပတ္တိအလုတ်တွေကိုပြုလုပ်ကြတယ်တဲ့အလုံးရွယ်ချက်တော့တူကြမယ်လို့ဦးဇင်းယူဆပါတယ်နော်ဒါချင်းစကဒိစံခမ်ကអង្គគ្រូក៏គិតថាដូចទៅលោកនឹងដែរគឺប្រតិដើម្បីបានមគ្គបានផលប្រតិដើម្បីបាននៅព្រះនិព្វានដែលជាសេចក្តីសង្ឃឹមមួយដ៏ល្អទាំងលោកក៏មានសេចក្តីសង្ឃឹមបែបហ្នឹងអញ្ញបះរុលុបេតវិរោរុយេណងដោជីរីဖြစ်တဲ့អកតវកဖြစ်တဲ့ရှင်တိဗုဒ္ဓရာနဲ့ရှင်မောက္ကလံတို့တန်တန်နឹងមុនឡើងក៏មានការធ្វើខុសដោយការស្វែងរកនៅកាមគុណឬក៏លែងសាយសប្បាយផ្សេងៗដូចរឿងរ៉ាវដែលយើងបានសិក្សាទៅនៅក្នុង
រឿងប្រវត្តិព្រះស្រីបុត្រនិងព្រះមោគ្គល្លានអញ្ចឹងអរតនីមាឧបតិតានេកូលីតាតនេជេនេយខេរីសមេជាលុខរេតောင်ថេបွဲតវិញគូទွားជីចៃអរតនេតខាចិនប៉ារេបွဲសរោតនេម៉តខាចិនប៉ារោឌីបွဲកាយ៉ាសជូមិយមារោអសីកាសុងបွဲតគូអីបွဲតវិញគូជីនីញេအစောပိုင်းမှာတော့သူတို့လည်းပဲကျန်တဲ့သူတွေလိုပဲဟိုးကတခြင်းဆိုတဲ့ဆိုရင်လည်းပဲသူတို့ကြိုက်တယ်ဆိုရင်ဆူချတယ်ကတဲ့ပုံကိုယ်တွေတော်ရင်ဒီပုံကိုယ်တွေကိုသူတို့ကြိုက်တယ်ဆိုရင်ဆူချတယ်အဲတာမန်ပုံကိုယ်တွေလိုသူတို့ပျော်လိုက်ပါလိုက်နေကြတယ်နာព្រះស្រីបុត្រនឹងតួអង្គព្រះមោគ្គល្លានដែលជាកោលិតាអូបនឹងឧបទេសៈនឹងលោកថ្ងៃមួយគឺមានការទៅមើលការកំសាន្តនៅលើកំពូលភ្នំមួយពេលបន់ទានអីចឹងទៅនឹងហើយតាមធម្មតាមនុស្សយើងដូចដឹងស្រាប់ហើយទាំងឧបទេសៈនិងកោលិតៈនឹងគឺថាពេលមើលនឹងគឺថាសប្បាយជាមួយគេច្រៀងគេរាំហើយកណ្ដាគប់ចិត្តទៅក៏មានការឲ្យរង្វាន់នឹងជាធម្មតារបស់លោកិយមហាជនដែលជាអ្នកស្វែងរកនៅកម្មគុណនោះតនេះមកတော့ទៅលុបွဲឡាត់តែវិញជីនីយ៍ ਨੇ ទ្រុបលុសិន្សាមីតលែអခုဒီមកဒီបွဲមកកានេះតិចင်းសូនីរဲ့ពុគ្គលីយោជីឈុនីរဲ့ពុគ្គលីយោអាឡុងនិតយាអត់វិញអាឡុងទេចាលេងដែរနှစ်တရာပြီးရင်ဒီပုဂ္ဂိုလ်တွေဘယ်သူမှမရှိတော့ဘူး။ကဲရှိပါမလား။မရှိပါဘူး။အဲဒီမှာလည်းထို့အတူပဲအခုတရားဟောနေတဲ့ပုဂ္ဂိုလ်တွေရောတရားနာနေတဲ့ပုဂ္ဂိုလ်တွေရောနှစ်တရာရဲ့ဟိုဘေးကြောက်ရင်အခုဟုတ်လားယဟန်နေတာမဏေယောဂီတွေရှိပါတော့မလား။မရှိပါဘူးဗျာ။ក្នុងថ្ងៃមួយអ្នកទាំងពីររូបពេលដែលកំពុងមើលការប្រគំដោតន្ត្រីរោមច្រៀងចឹងទៅក៏បានគិតថាមិនថាអ្នករោមអ្នកច្រៀងទេគឺសត្វតែមានការឈឺស្លាប់ជាធម្មតាហើយចំណែកអាត្មាអញហ្នឹងក៏គង់តែស្លាប់ដោយតែគ្នានឹងឯងព្រោះវាមិនងាយមានអ្នកណាដែលរស់នៅឲ្យលើសជាង100ទេច្រើនតែស្លាប់ក្រោម100ហ្នឹងគឺសម័យកាលនោះយ៉ាងណាយើងបច្ចុប្បន្នដូចគ្នានឹងដែរការរស់នៅនឹងដែលច្រើនមិនងាយមានលើស100ឆ្នាំទេគង់តែនឹងស្លាប់ដូចតែគ្នាអញ្ចឹងមិនស៊ីណាស់ទេណាទីចောင်းដៃគូទីថောင်းគេដែរសិលរជីវិပြောင်းមកទွားវិញតែចောင်းមកရှင်តៃពុទ្ធរា ਨੇ ရှင်ម៉ោកកលានឡောင်းဖြစ်တဲ့ឧបតិតត ਨੇ កូលីតាក៏លើပဲထို့အတူပဲစဉ်းစားစဉ်းစားပြီးတဲ့အခါကျတော့သူတို့ဒီလောကီကာမဂုဏ်နေဟာဘာမှအနှစ်သာရမရှိဘူးအလုံးသေးကြလိမ့်မယ်အဲ့တော့နှစ်တရာအတွင်းအလုံးသေးကြလိမ့်မယ်တို့မတရားဖြစ်တဲ့မောက္ခဓမ္မသေခြင်းတရားကလွတ်မြောက်ရေးတရားကိုရှာကြမှဖြစ်မယ်အမတဓမ္မမတရားဖြစ်တဲ့တရားကိုရှာကြမှဖြစ်မယ်ဆိုပြီး
သူတို့နှုတ်လုံးစဉ်းစားမိကြစဉ်းစားမိတော့ကဲနှုတ်သဘောတူမောက္ခဓမ္မတည်ခြင်းလွတ်မြောက်ရာဖြစ်တဲ့တရားကိုတို့ရှာမယ်ရှာတဲ့အခါတော့တို့အဲလူဝတ်ကြောင်အနေနဲ့ရှာရင်တော့မလွယ်ဘူးအဲ့တော့ယဟန်ဝတ်မယ်ပေါ့ယဟန်ဝတ်ပြီးမှတို့ရှာရမယ်ဆိုတော့အဲ့ဒီအချိန်မှာရာဇဂုံမနာမည်ကြီးနေတဲ့ဟုတ်လားအဲတင်စီဆရာကြီးပေါ့တင်စီရဘေလတ္တဗုဒ္ဓသူရှင်မှာပြပိုက်ယဟန်အနေနဲ့ယဟန်ပြူပြီးမှရှာကြတယ်အဲ့တော့သူရှင်မှာသူတင်တဲ့ကျင့်စဉ်ဒီအတိုင်းအားလုံးသင်ယူပြီးကျင့်တော့လည်းပဲဗမာနှစ်တာရာမရှိဘူးဆိုတာကိုသူတို့တွေ့တယ်။ဒါကြောင့်မို့တဆင့်တက်ပြီးမှမောက္ခဓမ္မရနိုင်မဲ့ပုဂ္ဂိုလ်ကိုရှားဖွေနေကြတယ်ပေါ့။အဲ့လိုရှားဖွေနေတဲ့အချိန်မှာဒီနေ့ပင်စဝဂီ၅ဦးထဲမှာတဦးပါဝင်ဖြစ်တဲ့ရှင်အတ္တစီနဲ့တွေ့တယ်ပေါ့။ណែដូចនេះជាមួយបងគ្រូចារិកាទី1ដែលលោកបានសង្កត់ទៅអញ្ចឹងវាមិនអាចរស់នៅឲ្យបានក្រៃលែងជាង100ទេចំណែកអ្នកទាំងពីររូបក្រោយពីបានឃើញបានគិតបែបហ្នឹងហើយគិតថាយើងក៏គង់តែមានសភាពដូចនោះដូច្នេះដើម្បីឲ្យរួចផុតពីការកើតចាស់ឈឺស្លាប់មានតែស្វែងរកនៅមកធរក្នុងនេះគិតព្រមគ្នាហើយអញ្ចឹងទៅក៏លះបងចោលការសប្បាយរីករាយក្នុងកាមគុណស្វែងរកនៅមោក្ខធោនៅស្វែងរកនៅមោក្ខធោហើយក៏បានដឹងច្បាស់ថារបៀបនៃការស្វែងរកមោក្ខធោមានតែការបុស្ទេបើមិនបុស្ទេក៏មិនដឹងថាត្រូវធ្វើយ៉ាងម៉េចអញ្ចឹងក៏បានស្វែងរកគ្រូបាអាចារ្យក៏បានទៅដល់ក្រុងរាជគ្រឹះរាជគ្រឹះក៏ជួបនឹងអាចារ្យសញ្ជ័យវិលេតបតសញ្ជ័យអាចារ្យសញ្ជ័យហើយក៏បានសិក្សាបានរៀនសូត្របានបប្រតិបត្តិតាមអាចារ្យសញ្ជ័យនឹងក្រោយនឹងក៏ឃើញថាអត់មានសារៈខ្លឹមសារអីនៅក្នុងនឹងហ្នឹងអញ្ចឹងទៅនៅឃើញថានេះមិនមែនជាផ្លូវដើម្បីស្វែងរកមុខធម៌ទេអញ្ចឹងក៏បានស្វែងរកដល់ថ្ងៃមួយក៏បានជួបនៅអសជីដែលជាក្រុមបញ្ចវគិ្គយ៍ភិក្ខុមួយអង្គគឺព្រះថេរៈអសជីនឹងបានជួបនឹងលោកအဲ့တော့ဆုံးမဖြစ်နေတဲ့ရှင်အတ္တစီကိုမြင်လိုက်တာနဲ့ပါရမီရှင်ဖြစ်တဲ့အာလျော်စွာရှင်သာယပုတ္တရာလောင်းဖြစ်တဲ့ဥပတိတ္တကသဘောပေါက်တယ်ဒီပုဂ္ဂိုလ်ဓမ္မမောက္ခဓမ္မအမတဓမ္မလွတ်မြောက်ရေးတရားမတရားတရားရှိရမယ်ဆိုပြီးမှရှင်အတ္တတိထံကိုချင်းခပြီးမှအဲဘလို့တရားတွေကိုအရှင်ဘုရားတို့ဆရာကဟောပါတယ်စသည်ဖြင့်မေးတာပေါ့အဲ့လိုမေးတဲ့အခါမှာရှင်အတ္တစီကတူတူပဲဖြူလိုက်တယ်ဗာလဲယေဓမ္မဟေတုပဘဝဒေတံဟေတုံတထာဂတောအာဟဒေသင်္စာယောနိရောဓောဧဝံဝါတိမဟာသမနောဟောဒီဂါထာလေးကိုဖြူလိုက်တယ်အဲ့ဒီဂါထာလေးရဲ့ထဲဝက်လောက်ကိုကြားနာလိုက်ရတာနဲ့ရှင်သာယပုတ္တရာလောင်းဖြစ်တဲ့ဥပတိတ္တသောတပန်တခါလေးဖြစ်သွားတယ်အဲ့တော့ထို့အတူပဲရှင်သာယပုတ္တရာလောင်းဖြစ်တဲ့ဥပတိတ္တကဒီဂါထာလေးကိုသူ့ရဲ့တငယ်ချင်းဖြစ်တဲ့ကောလိတရှင်မောက္ကလလောင်းဖြစ်တဲ့ကောလိတကို
ရွတ်ပြလိုက်တော့ဒီခန္ဓာလေးရဲ့အဆောင်အဆုံးမှာရှင်မောက္ခလလောင်းဖြစ်တဲ့ကောလိတာလည်းပဲသောတာပန်ဖြစ်သွားတယ်။နာក្រោយពីបានឃើញព្រះធីរៈអសជីហើយនឹងក៏មើលទៅអាការៈនឹងក៏ដឹងច្បាស់ថានឹងប្រកបជាអ្នកមានការប្រព្រឹត្តបប្រតិបត្តិសមរម្យតំណងជាបាននៅគុណធម៌ໄວមួយអីចឹងទៅនឹងជាដើមអញ្ចឹងនឹងឯពូនៅគេថានឹងត្រឹមតែ2បាទទេគឺយេធម្មាជាដើមនឹងក៏បានសម្រេចសោតាបានទេនេះក៏ព្រោះតែយល់ធម៌ដែរព្រះធេរអាសជីបានសម្ដែងដូចគ្នានឹងដែរលោកក៏បានទៅប្រាប់នៅកោលិតៈដែរជាទួព្រះមោគលានសម្ដែងពីយេធម្មាហេតុបពវាធម៌ទាំងឡាយកើតពីហេតុមានហេតុជាដើមកើតជាដើមអញ្ចឹងទៅព្រះកោលិតៈដែរជាមោគលាននឹងក៏បានအဲ့တော့သူတို့လိုချင်တဲ့အမတဓမ္မမတရားတရားမောက္ခဓမ္မတည်ခြင်းကလွတ်မြောက်ရေးတရားဟောတနည်းအားဖြင့်နိဗ္ဗာန်ကိုရောက်သွားတယ်ဟုတ်ပြီနော်အဲ့ဟဲ့ဒီနေ့တပည့်ရုံလုံးကဘာကရေခတ်လို့အမတတဲ့ជាប្រតិပင်းដែរជាធម៌មិនស្លាប់အဲ့တော့ရှင်တိုက်ဗုဒ္ဓရာလောင်းရှင်မောက္ခလလောင်းဖြစ်တဲ့ဥပတိတ္တနဲ့ကောလိတာတို့ရသွားတဲ့နိဗ္ဗာန်တရားမောက္ခဓမ္မဒီနေရာမှာတော့သောတပ္ပတိမြင့်ညာပုညာပေါ့နော်အဲ့တော့အဲ့ဒီတရားကိုရဖို့အတွက်ဆိုရင်အင်္ဂါ၄ချက်နဲ့ပြည့်စုံအောင်ကြိုးစားရတယ်အဲ့တော့ရှင်တိုက်ဗုဒ္ဓရာလောင်းနဲ့ရှင်မောက္ခလလောင်းတို့ဟာအင်္ဂါ၄ချက်နဲ့ညီသွားတဲ့အတွေ့မညာကုညာနိဗ္ဗာန်ကိုရသွားတယ်အဲ့ဒီအင်္ဂါ၄ချက်ကဘာတွေလဲနာဒီချက်အနေတံပီပေတဲ့បានស្ដាប់ធូរហើយបានត្រាស់ដឹងជាសោតាបានបាននឹងក៏ព្រោះតែបរិបូរទៅដោយអង្គទាំង4ហើយអង្គទាំង4នឹងឯងដែលជាហេតុឲ្យបានសម្រេចនៅសោតាបានអញ្ចឹងតើអង្គទាំង4ដែលជាហេតុឲ្យបានគុណធម៌នឹងតើដូចម្តេចខ្លះទេអេបរិយត្តិទិញនេចារဲ့ពុគ្គលីភិទ្ធិអាលិយោសွာកម្មដ្ឋានតရားអធុនេចារဲ့ពុគ្គលីភិទ្ធិអាលិយោសွာទីលេមិនថែមបានកែនំបတ်1សពុរិសាសន្សេវោទ្រកោមុមីវេសិកាយមេရှင်တိုင်းဗုဒ္ဓရာလောင်းနဲ့ရှင်မောက်မောက်ရှင်မာမောက်ကလန်လောင်းတို့တင်စေရစင်ကြရဗေလတ္တပုဋ္ဌဆိုတဲ့တင်းစည်းဆရာကြီးထံမှနေစဉ်အခါကဒီအင်္ဂါနဲ့မပြည့်စုံမပြည့်စုံတဲ့အတွက်သောတပတိမညာပုညာကိုမရဘူးနိဗ္ဗာန်ကိုမျက်မှောင်မပြုဘူးသို့တော့မညာပုညာနိဗ္ဗာန်ကိုရပြီးသားဖြစ်တဲ့ရှင်အတ္တစီဆိုတဲ့ရဟန္တာရှိချင်ကလိုက်တာအဲတပ္ပရိတတန်တေဝောဆိုတဲ့အင်္ဂါနဲ့ပြည့်စုံသွားတယ်သူတော်ကောင်းကိုမိဝဲစိကရမယ်နိဗ္ဗာန်ကိုညွန်ကြားပြသနိုင်တဲ့သူတော်ကောင်းကို
មីវេសិកាយាមេណែទាំងអ្នកសិក្សាបរិយ័តទាំងអ្នកបប្រតិបត្តិទាំងអស់គ្នាដើម្បីអាចបាននៅគុណធម៌នឹងវាទល់តែមានការសេពគប់នឹងសពអរោះដែលជាសពុរិស័កសង្សេវៈនឹងដូច្នេះការសេពគប់សពអរោះនឹងឯងទើបអាចបានសម្រេចគុណធម៌ដូចគ្នាកលិតៈនឹងឧបទេសៈការដែលបានជួបអាចារ្យសញ្ជ័យព្រោះអាចារ្យសញ្ជ័យមិនមែនជាសពអរោះមិនមែនជាសពអរោះដូច្នេះក្នុងការសេពគប់មិនអាចបាននៅគុណធម៌ឡើយប៉ុន្តែតលទៅជួបសពបរោះគឺអសច្ចិដែលជាអ្នកអាចសម្ដែងប្រកាសនៅព្រះនិព្វានទើបលោកអាចសម្រេចនៅសតាបានបានព្រោះប្រកបតរៃអង្គទី1នេះគឺសពុរិស័កសង្សេវៈសត្វធម្មសវណ្ណាဒုတိယអង្គទរកောင်းတရားကိုចားណាយមេអើទ្រុទិនស៊ីសៀជីខាងមកនិសិនអខាកទិនស៊ីសៀជីရဲ့ဝါဒတွေကိုသူတို့ထုံးလို့ကြေရေလို့နှောက်ပြီးမှဟုတ်လားတင်လာတယ်ဒါပေမဲ့ဘာတရားဓုမှမရဘူးသို့တော်လည်းပဲသူတော်ကောင်းဖြစ်တဲ့ရန်တာဖြစ်တဲ့ရှင်အတ္တစီထံချင်းခတ်လိုက်တဲ့အခါမှာရှင်အတ္တစီဟောပေးလိုက်တဲ့ဂါထာလေးတစ်ပုဒ်ကိုယေဓမ္မဟိတုပ္ပဘဝဒေတံဟိတုံတထာဂတောအာဒီဂါထာလေးကိုကြားနာလိုက်ရတာနဲ့သူတို့ဟာတောတပန်นี่ဖြစ်သွားကြတယ်မညာပုညာနိဗ္ဗာန်ကိုရောက်သွားကြတယ်အရိယပုဂ္ဂိုလ်တွေဖြစ်သွားတယ်ဒါကြောင့်မို့သူတော်ကောင်းတရားကိုကြားနာခြင်းဆိုတာအဲဒါဒုတိယလိုအပ်တဲ့အင်္ဂါပဲနေចំណែកអង្គទី2តើជាហេតុឲ្យបានគុណធម៌មានសតបញ្ញាដើមក៏គឺជាសទ្ធម្មសវណ្ណការស្ដាប់នៅព្រះសទ្ធម្មតែប្រតិទៅដើម្បីបានព្រះនិព្វាននឹងអញ្ចឹងការស្ដាប់នេះជារឿងសំខាន់បំផុតបើសិនមកការស្ដាប់នឹងមិនបានត្រឹមត្រូវស្ដាប់ខុសមិនអាចបានសម្រេចអ្វីឡើយដូចគ្នាជាមួយនឹងឧបទេសកោនិស័កដែលស្ដាប់អាចារ្យសញ្ជ័យហើយមិនអាចលុះនៅក្នុងគុណធម៌មិនអាចបានសម្រេចនៅក្នុងគុណធម៌ព្រោះមិនមែនជាសធម្មសវណ្ណគឺជាអសធម្មសវណ្ណនឹងហើយតែទោះទៅជួបនៅព្រះធរអសច្ចិនឹងដែលបានស្ដាប់នៅព្រះគាថាថាយេធម្មាហេតុបពវាជាដើមនឹងទៅក្រោយចប់ត្រឹមតែ2បាទក៏អាចបានសម្រេចនៅមគ្គផលនឹងដូច្នេះអង្គទី2ដែលជាហេតុឲ្យបានសម្រេចនៅមគ្គផលនឹងសតាក៏គឺជាសទ្ធម្មសវណ្ណៈនំបទអង្គបាលេសិយោនិសោមនសិការោစိတ်ကောင်းနှလုံးကောင်းရှိရမယ်နှလုံးသွင်းမှန်ကန်ရမယ်တကယ်လို့များရှင်အတ္တစီဟောတဲ့တရားကိုဟုတ်လားအဲရှင်အတ္တစီကိုမြင်တဲ့အခါမှာဒီပုဂ္ဂိုလ်ဟာတရားတူရပြီးတဲ့ပုဂ္ဂိုလ်ပဲလို့ဒီလိုနှလုံးမသွင်းပဲနဲ့ဟုတ်လားဒေါသတွေထွက်နေမယ်ဆိုရင်ပေါ့တချို့ယဟန်နေမြင်ရင်ဒေါသထွက်တဲ့ဒိဋ္ဌိရတွေဘုရားရှင်လက်ထက်ကရှိရလေအဲ့ဒီပုံပေါ်တွေလို့ဒေါသတွေထွက်ပြီးမှဟုတ်လားဆယ်ရင်မဲ့ပြစ်မာမဲ့ဆိုရင်အမှုသူတွေရသို့တော်လည်းပဲရှင်တာယပုတ္တရာလောင်ဥပတေတကရှင်အတ္တစီထံတေချာချင်းကတ်တယ်နှလုံးသွင်းမှန်ကန်တယ်ပြီးတော့ရှင်အတ္တစီဟောလိုက်တဲ့တရားကိုလည်းပဲအိုးဒီလောက်ကတော့ငါလည်းသိတာပဲလို့ဒီလိုများမာနတစ်ခွဲသားကြီးနဲ့တေချာနားမထောင်ဘူးဆိုရင်ဗာလဲအာယောနိတောမနတိကာရနှလုံးသွင်းမှားသွားတဲ့အတွက်
ူမရနိုင်သို့တော့ရှင်အတ္တစီထာတရားတူတရားမြတ်ရပြီးတဲ့ပုဂ္ဂိုလ်ဖြစ်ကိုဖြစ်ရမယ်လို့သူမှန်မှန်ကန်ကန်နှလုံးသွင်းနိုင်တယ်ပြီးတော့ရှင်အတ္တစီဟောလိုက်တဲ့တရားကိုလည်းပဲတေချာစွာနာယူတယ်အဲ့ဒီလိုနှလုံးသွင်းမှန်ကန်တဲ့အတွေ့စိတ်ကောင်းနှလုံးကောင်းရှိတဲ့အတွေ့တရားနာလိုက်တာနဲ့ဖြစ်သွားတော့အဲ့ဒီမှာသောတပန်ဖြစ်သွားတယ်။ဒါကြောင့်မို့နံပါတ်3လိုအပ်တဲ့အင်္ဂါကယောနိသောမနစီကာရစိတ်ကောင်းနှလုံးကောင်းရှိရမယ်နှလုံးသွင်းမှန်ကန်ရမယ်။နဲ့ចំណែកអង្គទី3ដែលប្រព្រឹត្តទៅដើម្បីបាននៅសោតាក៏គឺជាយោនិសោមនសិការៈសំខាន់ណាស់យោនិសោមនសិការៈនឹងបសិនបើមិនមានការតម្កល់ចិត្តឲ្យត្រឹមត្រូវទេដូចជាណាតួអង្គព្រះស្រីបតនឹងដែលបានជួបអសច្ចិបសិនជាអត់បានតម្កល់ចិត្តឲ្យត្រឹមត្រូវប្រកាសជាខឹងឬបន្ទោសតព្រោះសាសនាមិនដូចគ្នាអីចឹងទៅដូច្នេះក្រោយពីបានឃើញហើយស្ដាប់ហើយតើតមានការតម្កល់ចិត្តឲ្យនឹងត្រូវឲ្យនឹងត្រូវនឹងដូចជាការស្ដាប់គាថាដែលលោកបានពោលឲ្យនឹងដល់តមានការស្ដាប់ហើយតម្កល់ចិត្តដល់នឹងត្រូវហើយនឹងហើយទើបលោកអាចបានសម្រេចនៅធัวដែលជាធម៌មិនស្លាប់មានសត្វថាបានជាដើមនឹងហ្នឹងកណ្ណបលិលោតែងាបាលេសិនធម្មនុធម្មបតិបត្តិតែលោកុត្រាព្រះគូបាអាលិយោទោចិនសិនគូលេត្វិចិនទុំយាមេតែណែចំណែកអង្គទី4គឺជាធម្មានុធម្មបតិបត្តិធម្មានុធម្មបតិបត្តិក៏គឺជាការប្រព្រឹត្តនៅធัวដើម្បីបាននៅលោកតរៈធัวណែការប្រព្រឹត្តនៅធัวដើម្បីបាននៅលោកតរៈធัวនឹងឯងគឺជាធម្មានុធម្មបតិបត្តិអរឌីញាមាရှင်តៃពុទ្ធរាឡောင်းဖြစ်တဲ့ឧបតេតាနဲ့ရှင်မမောက်လာလောင်းဖြစ်တဲ့កောលីតាတို့ဟာឧបតិတင်ញူပုဂ္ဂိုလ်တွေဖြစ်တဲ့အတွက်ဒီလိုတကားထာလောက်ကိုနာလိုက်တာ ਨੇ သူတို့ဟာဘာဖြစ်သွားလဲသူတို့ရဲ့နာနေတဲ့အချိန်မှာသူတို့ရဲ့ကျင့်စဉ်ကိုအချိန်တိုအတွင်းမှာပြင်းပြအောင်ကျင့်တယ်ဒါကြောင့်မို့ဘာဖြစ်လဲသောတပတ္တိမညာပုညာ ਨੇ နိဗ္ဗာန်ကိုမြင့်မောက်ပြုသွားတယ်ဒါဟာသူတို့အတွက်ဓမ္မာနုဓမ္မပฏิပတ်တိမလေးတံကိုလေးတံနိဗ္ဗာန်ကိုရောက်စေနိုင်တဲ့အကျင့်ကိုလက်တွေ့ကျင့်သုံးခြင်းဆိုတဲ့အင်္ဂါနဲ့ပြေဆုံးတယ်ဒါကြောင့်ကိုသူတို့ဟာတောတပံဖြစ်ကြတယ်နဲដូចជាតួអង្គព្រះស្រីបុត្រនិងព្រះមោគលានដែលបានស្ដាប់នៅព្រះធម៌របស់ព្រះធរៈអាសជីដែលមានការពោលហើយនឹងព្រោះភាពជាបុគ្គលជាអ្នកឧខតិតញ្ញូបុគ្គលដែលជាបុគ្គលមានប្រាជ្ញាចាស់ខ្លាមានការសន្សំបុណ្យបារមីគ្រប់គ្រាន់គ្រាន់តែមានការស្ដាប់ការតម្កល់យោនិសោមនសិការៈហើយហើយក្នុងខណៈស្ដាប់នឹងក៏មានការប្រព្រឹត្តទៅតាមធម៌ដែលបានសម្ដែងហើយដូច្នេះទើបបានជាលោកអាចបានសម្រេចដល់នូវភាពជាសត្វតាបានក៏ព្រោះអាស្រ័យធម្មានុធម្មបតិបត្តិកែទីនេះមកណោវិបិនសិទិញពុគ្គោဆိုတော့ပြောឲ្យឧបមាបិសាវេគិង5ឧသူတို့ဟာဓမ္မចက်ကပေါ်တနာសោតានရဲ့အနတ္တလက္ခဏာសោតាន
ဒီလိုတုတ်တန်နေခက်ချက်ရဲ့ခက်ချက်ရဲ့တုတ်တန်မျိုးဟောလိုက်တဲ့အခါမှာသောတပတိမြတ်ညာကိုညာရကြတယ်ပြီးတော့နောက်ပိုင်းရဟန္တာအတိဖြစ်ကြတယ်တချို့ပုဂ္ဂိုလ်တွေကြတော့ဟိုမာတတိပဌာနာတုတ်တန်လို့လို့ဒီလိုတုတ်တန်နေကိုဟောလိုက်တဲ့အခါမှာဒီတုတ်တန်နေရဲ့အဆုံးမှာမြညာပုညာနိဗ္ဗာန်ကိုရကြတယ်ဒီလိုရတဲ့ပုဂ္ဂိုလ်တွေကြတော့ဝိပင်စိတင်ယူပုဂ္ဂိုလ်လို့ဒီလိုခေါ်တယ်ပន្តែបុគ្គលខ្លះដែលមិនមែនជាឧបខតិតញ្ញូប៉ុន្តែជាវិបច្ចិតញ្ញូបុគ្គលទាល់តែមានការសំដែងបែងចែកដោយពិសដាររហូតដល់ចប់ទៅអាចលុះនៅក្នុងគុណធម៌នោះនោះទូយ៉ាងដូចជាបញ្ចវគិ្គយ៍ភិក្ខុជាដើមដែលបានស្ដាប់នៅព្រះធម៌ទេសនារបស់ព្រះសម្មាសម្ពុទ្ធមានធម្មចក្រប្រវត្តនសូត្រតលតែចប់ទៅទើបបានសម្រេចសោតាបានស្ដាប់ធម៌ដតីអញ្ចឹងទៅទើបបានសម្រេចជាព្រះអរហន្តអីអញ្ចឹងទៅដូច្នេះទើបធម្មានុធម្មបរិបត្តិនេះគឺជាធម៌ដ៏សំខាន់ចំណុចទី4ដែលជាហេតុឲ្យបាននៅគុណធម៌នឹងខណៈតគុកានិយពុគ្គលនិយពុគ្គលនិយពុគ្គលဆိုတာဒီလိုအကျင့်အကျယ်တရားတွေကိုနာယုံနဲ့မညာပုညာနိဗ္ဗာန်ကိုမရနိုင်ဘူးတကယ်လက်တွေ့ကျင့်သုံးရတယ်ပေါ့အဲ့လောက်အတွင်းမှာနိဗ္ဗာန်ရောက်ပြီထိကျင့်သုံးဖို့အတွက်တို့အတွက်မလုံလောက်ဘူးဒါကြောင့်မို့တို့ကြတော့နိယပုဂ္ဂိုလ်ဆိုတဲ့အတိုင်းဟုတ်လားအဲဘာတွေကျင့်ရမှာလဲသီလဝိတုဒ္ဓိစတဲ့ဝိတုဒ္ဓိ5ပါးသီလသိက္ခာလို့ခေါ်တဲ့အသိက္ခာ3ပါးမဂ္ဂင်7ပါးကျင့်စဉ်တရားတွေကိုစနစ်တကျတဆင့်ပြီးတဆင့်အောင်းအောင်းမြင်းမြင်းကျင့်သုံးတဲ့အခါနောက်ဆုံးမှာဝိပဿနာဉာဏ်တွေရင့်ကျက်လာပြီးပါရမီကလည်းပြည့်ဝလာပြီးဆိုရင်မညာပုညာနိဗ္ဗာန်ကိုရကြတယ်ဒီလိုပုဂ္ဂိုလ်မျိုးကိုတော့နေရပုဂ္ဂိုလ်လို့ဒီလိုခေါ်တယ်ဒါចំណែកបុគ្គលមួយប្រភេទទេក៏គឺជានិយបុគ្គលនិយបុគ្គលមិនដូចគ្នាជាមួយឧបខតិតញ្ញូឬវិបច្ចិតញ្ញូដែលត្រឹមតែការសំដែងដោយសង្ខេបឬពុស្ដាហើយក៏បានសម្រេចនៅលោកតរធម៌ទេនិយបុគ្គលគឺត្រូវមានការស្ដាប់យ៉ាងល្អប្រព្រឹត្តយ៉ាងល្អណាតម្កល់ចិត្តយ៉ាងត្រឹមត្រូវនឹងមានសីលវិសុទ្ធិជាបាតនឹងហើយប្រឹងប្រែងជាយាមចម្រើនរឿយរឿយទៅទៅធ្វើឲ្យវិបស្សនាចាស់ខ្លាបញ្ញាចាស់ខ្លារហូតដល់អាចបានសម្រេចគុណធម៌នេះគឺនិយបុគ្គលមិនអាចត្រឹមតែស្ដាប់សាមញ្ញធម្មតាមិនថាសង្ខេបឬពិសដាទេត្រឹមតែស្ដាប់ប៉ុណ្ណឹងគឺមិនអាចបានសម្រេចនូវគុណធម៌ជាដាច់ខាតតើតមានការបដិបត្តិដ៏សមរម្យទៅអាចបានសម្រេចនៅលោកតរធម៌នេះជានិយបុគ្គលខែខុនកតាពីរោឈិនតៃពុត្រារុឈិនម៉ោកលាននោះណាលိုက်တဲ့យេធម្មហេតុបពវទេតានហេតុងតថាគតោអាហាទេសិនជាយោនិរោធោអេវវាទីមហាសមណោអូឌីកថាយត់လိုက်တယ်អគុលែនៅតកោតပြန်យត់တယ်បော့ကဲအရှင်မြတ်တို့လည်းပဲဥပတိစ္ဆကောလိတတို့လိုနာနေကြတာပဲအတောတာဘာဖြစ်ကြရလားမဖြစ်သေးဘူးဖြာဟမ်မဖြစ်သေးပါဖြာမဖြစ်နိုင်ပါဘာဖြစ်ပါဖြာဘာဖြာတို့မေးကြည့်ပါဦးအလဲဒါយើងបានស្ដាប់មកហើយអញ្ចឹងថា
តួអង្គព្រះស្រីបតព្រះមោគលានដែលលោកស្ដាប់យថាដោយលោកបានពោលមិញឥឡូវសូមពោលម្ដងទៀតគឺយេធម្មាហេតុបពវាទេសង្ឃតថាគតោអាហៈជាដើមស្ដាប់ហើយបានសម្រេចគុណធម៌ចុះចំណាយយើងគ្រប់គ្នាក្រោយពីបានស្ដាប់នៅគាថានឹងហើយតើបានសម្រេចអីខ្លះហើយនៅបាទមិនស្ទីទេបាទជាមិនဖြစ်ပါဗျာမှန်ဖြစ်ဟုတ်โอเคဟုတ်ပြီเนาะမှန်ပါအဲ့တော့မဖြစ်နိုင်ဘူးဆိုရင်ရှင်ဘုရားတို့ဟာဥက္ကတိတင်ယူနဲ့ဝိပ္ပစီတင်ယူတော့မဖြစ်နိုင်ဘူးဘာဖြစ်လို့လဲဝိပ္ပစီတင်ယူပုဂ္ဂိုလ်ဆိုလဲဒီမှာဓမ္မစကြာတို့လို့အနတ္တလက္ခဏာသုတ်တန်တို့လို့မဟာတတိပဒနာသုတ်တန်တို့လို့ဒီလိုသုတ်တန်တွေကိုလည်းရှင်ဘုရားတို့မကြာခဏရော့ဖတ်နေကြတယ်နာနေကြတယ်မဖြစ်ဘူးမဖြစ်ဘူးဆိုရင်ရှင်ဘုရားတို့ဒီဘာဖြစ်မလဲဆိုရင်နေရပုဂ္ဂိုလ်ဖြစ်မယ်နေရပုဂ္ဂိုလ်ဖြစ်ရင်ဘာလို့ရမှာလဲနေရပုဂ္ဂိုလ်ဒီရဲ့လမ်းစဉ်အတိုင်းသီလတိတ်ခာသမာဓိတိတ်ခာပညာတိတ်ခာဆိုတဲ့ကျင့်စဉ်တွေကိုတဆင့်ပြီးတဆင့်အောင်မြင်မြင်ဖြစ်အောင်ကျင့်သုံးမှနိဗ္ဗာန်ကိုရနိုင်မယ်နာដូច្នេះយើងក៏បានដឹងច្បាស់ថាអាត្មាអញមិនមែនជាឧខតិតញ្ញូបុគ្គលមិនមែនជាវិបច្ចិតញ្ញូបុគ្គលប្រពបុគ្គលទាំងអស់ហ្នឹងគេត្រឹមតែស្ដាប់ពធោសាមញ្ញធម្មតាដូចយេធម្មាឬក៏ធម្មចក្របវត្តនសូត្រជាដើមគេបានស្ដាប់ហើយគេបានគុណធម៌ចំណែកយើងគឺថាស្រងប្រែងជាយាមសិក្សារៀនសូត្រជាប្រក្តីប៉ុន្តែនៅតែមិនធន់បាននឹងព្រោះអីព្រោះយើងមិនមែនជាបុគ្គលទាំងអស់ហ្នឹងអញ្ចឹងយើងនឹងគឺអាចជានៃយៈបុគ្គលក៏អាចថាបានអញ្ចឹងអរឌីទីលតេខាតមតិតេខាបញ្ញាតេខាဆိုរဲតេខា3បាតនិយភិនទីលវិទុតិសារဲវិទុតិ5បាចិញ្ចិនតាតនិយភិនមេកិន7បាតតិបឋាន4បាចិញ្ចិនតាយីធិនជាရှိနေတယ်អីចិញ្ចិនអតៃសនិតជាមិនចិញ្ចិនបែណេအောင်မြင်ဖြစ်အောင်မကျင့်ပဲနဲ့တဘွားလုံးကုံသွားကြမယ်ဆိုရင်အဲ့တော့ရှင်ဘုရားတို့ပရိယတ်တွေကိုလည်းသင်နေကြတယ်ထိုက်တင်တဲ့လောက်လည်းအားထုတ်နေကြတယ်မညာဘုညာနိဗ္ဗာန်ကိုမရဘူးဆိုရင်အဲ့ဒီပုဂ္ဂိုလ်တွေဘာဖြစ်သွားသလုံးဆိုဗဒ္ဓပရမပုဂ္ဂိုလ်တဲ့ပုတ်ပြီးမြတာအတိုင်းရှိရှိတဲ့ပုဂ္ဂိုလ်ပုတ်ပြီးလောက်ပဲနာကြားလိုက်ရတဲ့ပုဂ္ဂိုလ်ဆိုပြီးဖြစ်သွားတယ်ဒါကိုဗဒ္ဓပရမပုဂ္ဂိုလ်လို့ခေါ်တယ်ណែយើងទាំងអស់គ្នាគឺក្រោយពីបានសិក្សានៅក្នុងសីលសិក្ខាឬក៏សមាធិសិក្ខាតាមលំដាប់លំដោយនឹងបានប្រព្រឹត្តហើយឬនៅតែមិនបានឬក៏ថាមិនបានប្រព្រឹត្តសោះមិនបានប្រព្រឹត្តសោះអាហ្នឹងមិនចាំបាច់និយាយទេដូច្នេះចំពោះយើងដែលបានសិក្សាបានរៀនសូត្រទៅនៅក្នុងសីលសិក្ខាក៏បានរៀនហើយសមាធិនឹងក៏បានរៀនហើយប៉ុន្តែនៅតែมันตอนบานสําหรับជាយាមក៏ព្យាយាមជាយាមក៏ព្យាយាមប៉ុន្តែនៅតែมันបានសម្រេចអានឹងមកពីហេតុអ្វីវាអាចជាបត្យបរមបុគ្គលនឹងហើយឥទ្ធិញាមតរិយាលុပြောអូមេអើតជួរតះណាလိုက်តាណែនិព្វានយកបបីលុပြောលាដែរស្រីឯងអើរ៉ាមង្កាន់ណែပြောសុមុមិនហូបគូបើភ្លេចលុលេឌីខិមមកឧបកតិទិញ្ញុពុគ្គលនិងឧបិនសិទិញ្ញុពុគ្គលស្អមិនណៃដល់លុ
အဲ့ဒါကဘယ်လိုပုံပုံတွေလဲဆိုရင်ပဋိသင်္ဘိဒာပတ္တပဋိသင်္ဘိဒာညာနဲ့တကွနိဗ္ဗာန်ကိုရတဲ့ပုံပုံတွေကိုရတဲ့ပုံပုံတွေဒါများတယ်ပေါ့အဲ့လိုပဋိသင်္ဘိဒာပတ္တလို့ခေါ်တဲ့ပုံပုံတွေကလည်းပဲသာသနာနှစ်တထောင်အတွင်းမှာပဲရှိတယ်လို့စာပေကျမ်းဂန်များမှာဆိုပါတယ်နာဒီချက်ရှင်လာကိုနှစ်ခွင့်ပြည့်របស់ပုဂ္ဂိုလ်ခ្លះដែលបានពោលថាខ្ញុំបានស្ដាប់ប្រធូរហើយខ្ញុំក៏បានសម្រេចនៅមគ្គផលនឹងដូច្នេះខ្ញុំបានសម្រេចគុណធម៌នឹងហើយការពោលរបស់បុគ្គលនឹងគឺថាมันអាចប្រព្រឹត្តទៅបានទេព្រោះថាប្រសិនបើបុគ្គលនឹងជាអ្នកត្រឹមតែបានស្ដាប់ហើយបានត្រាស់ដឹងគុណធម៌ប្រកបជាមានបដិសម្ពទាបត្តៈដែលជាអ្នកដល់នៅបដិសម្ពទាប៉ុន្តែសម្រាប់បដិសម្ពទាបត្តៈសាសនារបស់ព្រះសម្មាសម្ពុទ្ធកន្លងទៅច្រើនឆ្នាំហើយព្រោះសាសនារបស់ព្រះសម្មាសម្ពុទ្ធអ្នកដែលអាចបានបដិសម្ពទាបត្តៈគឺមានត្រឹមតែ 1,000 ឆ្នាំទេដូច្នេះពាក្យដែលថាខ្ញុំបានស្ដាប់ធម៌ហើយត្រឹមតែស្ដាប់នឹងខ្ញុំបានសម្រេចគុណធម៌ពាក្យហ្នឹងគឺជាពាក្យមិនពិតឡើយអរគុណតតនាក2566ဆိုတော့និត1000កើតដល់ចាំមកទីတော်တွင်မှာသာသနာရှိသေးတော်လည်းပဲပဋိသင်္ဘိဒာပတ္တလို့ခေါ်တဲ့ပဋိသင်္ဘိဒာညာ၄ပါးနဲ့တကွမညာဘုံညာနိဗ္ဗာန်ကိုရနိုင်တဲ့ပုဂ္ဂိုလ်တွေဒီခေတ်အแทမှာမရှိနိုင်တော့ဘူးလို့ဒီလိုမှတ်ပါဒါឆ្នាំជើងចាំមួយទៀតថាសំបីក្នុងបច្ចុប្បន្ននឹងមានអ្នកបប្រតិបត្តិនៅក្នុងព្រៃក្នុងភ្នំអីចឹងទៅក៏គិតថាខ្លួនឯងបានមគ្គផលមិនមែនត្រឹមមគ្គផលសាមញ្ញទេគិតថាខ្លួនឯងបានបដិសម្ពទាជាដើមអញ្ចឹងការពោរបស់បុគ្គលនឹងគឺមិនបិទឡើយព្រោះអីសាសនាកន្លងទៅជាង2000ឆ្នាំហើយมันអាចមានអ្នកបានសម្រេចគុណធម៌ហើយមានបដិសម្ពទាបានឡើយការពោរបស់បុគ្គលនឹងគឺជាពាក្យដែលខុសអើនាយបុគ្គលនេះភិជ្ជិនភិជ្ជិមែនទុំបដិបរមបុគ្គលនេះភិជ្ជិនភិជ្ជិមែនបော့អើនាយបុគ្គលភិជ្ជិមែនဆိုရင်ရှင်တိုင်းဗုဒ္ဓရာရှင်မောက္ခလံကိုရရှိသွားတဲ့မောက္ခဓမ္မလို့ခေါ်တဲ့တေခြင်းလွတ်မြောက်ရေးတရားကိုတကယ်လိုလားကြပါလေဆိုရင်ဓမ္မလူဓမ္မပฏิပတ်တိလောကုတ္တရာတရား၉ပါးကိုရစေနိုင်တဲ့ကျင့်စဉ်ကိုလက်တွေ့အောင်အောင်မြင်မြင်ဖြစ်အောင်တဆင့်ပြီးတဆင့်ကျင့်သုံးရမယ်ဒါချင်းစမရပ်ယើងတဲ့အာချင်းနေရပုဂ္ဂိုလ်ឬပတ္တပါရမပုဂ္ဂိုလ်ក៏ត្រូវតែមានការប្រព្រឹត្តបប្រតិបត្តិទៅតាមលំដាប់លំដោយនឹងហើយដើម្បីអាចបានសម្រេចនៅគុណធម៌ប្រសិនបើយើងជានិយបុគ្គលជាដើមហើយហើយបើជាត្រូវការនៅព្រះនិព្វានហើយមិនបានបប្រតិបត្តិនៅធម៌នឹងទេក៏វាមិនដឹងថាបានយ៉ាងម៉េចហើយក៏វាមិនអាចត្រឹមតែការស្ដាប់ប៉ុណ្្នឹងក៏មិនដឹងថាត្រូវបានសម្រេចដូចម្ដេចអរនំបတ်1កសីលសិក្ខាအဲ့တော့ศีลစိတ်ခါဆိုတော့ศีลကိုဖြည့်ကျင့်ရမယ်အဲ့တော့ဒီเจ้าကြီးကဝိနည်းကိုအထူးအလေးထားတဲ့အကြောင်းတွေဖြစ်တဲ့အာလျော်ဆိုတာဝိနည်းရศีลတွေနဲ့ပြည့်စုံကြလိမ့်မယ်လို့ယူဆပါတယ်ဒါကြောင့်မို့ศีลစိတ်ခါအနေနဲ့ဆိုရင်ရန်တော်တွေဆိုရင်ရန်တော်နဲ့ဆိုင်တဲ့ศีลတွေတာမဏေတွေဆိုရင်တာမဏေနဲ့ဆိုင်တဲ့ศีลတွေဥပဒကဥပတိကတွေဆိုရင်လည်းပဲឧបတကឧបတိကနဲ့ဆိုင်တဲ့၅ပါးသီလ၈ပါးသီလ၁၀ပါးသီလတွေပေါ့ဒါတွေကိုဖြူစင်အောင်ဖြည့်ကျင့်ကြရမယ်
ဒါဆိုရင်တိလသိက္ခာနဲ့ပြည့်စုံပါပြီណាដូច្នេះដើម្បីបានសម្រេចនៅគុណធម៌គឺត្រូវតែមានសីលសិក្ខាជាចាំបាច់ដូចជានៅក្នុងវត្តនឹងអញ្ចឹងមិនថាប្រសងមិនថាអ្នកបប្រតិបត្តិធម៌មានការសិក្សាមានការប្រព្រឹត្តនៅធម៌ណាមានការប្រព្រឹត្តដល់សំគាល់ដល់ធម៌ដល់សំគាល់ដល់ភេទរបស់ខ្លួនក្នុងភេទជាបព្វជិតជាភិក្ខុនឹងក៏ត្រូវប្រព្រឹត្តវត្តបប្រតិបត្តិដល់សំគាល់ដល់ភិក្ខុទៅសាមណេរក៏អញ្ចឹងបាសកបាសិកានឹងក៏អញ្ចឹងខ្លួនឯងភេទជាបាសកបាសិកាយ៉ាងហោចក៏ត្រូវមានសិល5សិលអីមានការប្រព្រឹត្តបប្រតិបត្តិនៅវត្តដ៏សំគួរអានឹងទើបអាចបានសម្រេចនៅគុណធម៌តែសមាធិសិក្ខាដែលភុសិនណែទីលារីကိုအခြေခံပြီးမှឧបចារសមាធិអបណ្ណាសមាធិလို့ခေါ်တဲ့សមាធិ2မျိုးကိုရအောင်လည်းပဲမိမိရဲ့စရိုက်နဲ့ကန့်ညီတဲ့သမထကမ္မထတစ်ခုခုကိုကျင့်ကြံကြိုးကို بوا များအထုတ်ဖို့လိုတယ်ပေါ့အဲ့လိုမိမိရဲ့စရိုက်နဲ့ကန့်ညီတဲ့ကမ္မဋ္ဌာန်းဟိုအောင်မြင်မြင်ဖြစ်အောင်အထုတ်မယ်ဆိုရင်ဥပစရသမာဓိသမောအပ္ပနာသမာဓိဆိုတဲ့သမာဓိတစ်မျိုးမျိုးကိုရနိုင်တယ်နာဒါချင်းနဲ့ក្នុងសមាធិសិក្ខាណាសមាធិសិក្ខាដែលជាមានការសិក្សាទៅនៅក្នុងសមាធិណាហើយសមាធិនឹងយើងដឹងហើយថាគឺសម្ដៅយកឧបចារៈសមាធិឬអបណ្ណាសមាធិជាដើមហ្នឹងគឺត្រូវតែឲ្យមានត្រូវតែធ្វើឲ្យបានហ្នឹងហើយការធ្វើសមាធិចម្រើនសមាធិហ្នឹងក៏ត្រូវតែឲ្យសមគួរដល់ចរិតផងដែរបើសិនជាមិនសមគួរដល់ចរិតទេក៏មិនដឹងថាត្រូវញ៉ាំងសមាធិហ្នឹងឲ្យកើតឡើងបានដោយមតិដូច្នេះក៏បីជាអ្នកមាននៅសមាធិសិក្ខាក្នុងខ្លួនបាទលោកឧបសរតមាធិនិងអបណ្ណាតមាធិនេះក៏លោយដែរលេតើប្រហេតុអីបានជាយើងត្រូវការនៅសមាធិទាំងពីរយ៉ាងហ្នឹងនិវរណរីបែខွန်ណៃអំលូបើភេទលុលេអគុពុទុសិននីយតន្តមកកាមេសន្តនីកាមេឆន្តនិវរណកាមគុងអាយុនីបោមកត្រដាតមេតេកាមេឆន្តនិវរណរីក៏លេបែបိတ်ភုံးនីយាបារនិវរណហូឡាយាបារលុខរេដោតកលេបែရှိတယ်ធីណមេតនិវរណអុតិចកោជានិវរណអូជីកេចានិវរណဒီនិဝရဏတွေပိတ်ဖုံးနေတဲ့အတွက်အမှန်တရားကိုမြင်နိုင်တဲ့ဉာဏ်ပညာသူတို့မှမရှိဘူး။ဒါကြောင့်မို့အမှန်တရားကိုရုပ်တရားနံတရားတွေကိုဟုတ်တိုင်းမှန်စွာသိဖို့အတွက်ယထာဘူတဉာဏ်ကိုရဖို့အတွက်ကြတော့ဒီនិဝရဏတွေပယ်ခွာဖို့လိုအပ်တယ်။និဝရဏတွေပိတ်ဖုံးနေတဲ့စိတ်နဲ့ဒီရုပ်တရားနံတရားတွေကိုပရမတ်ထဆက်အောင်သိဖို့ဆိုတာတော်တော်ခက်တယ်။ဒါကြောင့်မို့ဒီនិဝရဏတွေကင်းစင်သွားအောင်ဥပ္ပစရသမာဓိအပ္ပနာသမာဓိဆိုတဲ့သမာဓိတမျိုးမျိုးရဖို့အတွက်အာနာပါနကမ္မထံစတဲ့ကမ္မထံတွေကိုဆက်လက်ပြီးမှအောင်မြင်မြင်ဖြစ်အောင်အထောက်ရမယ်။အဲ့လိုအထောက်တဲ့အခါဆိုရင်ကဲယောဂီပုဂ္ဂိုလ်တွေစနစ်တကျအထောက်မယ်ဆိုရင်ဥပ္ပစရသမာဓိစွမ်းနိုင်ရင်အပ္ပနာသမာဓိဇန်သမာဓိတွေအထိရနိုင်တယ်။ဒါချင်ပိုးสมาธิតើយើងបប្រតិបត្តិទៅដើម្បីប្រយោជន៍អ្វីសមាធិដែលយើងបប្រតិបត្តិប្រតិទៅដើម្បីដាក់បោះនីវរណៈនីវរណៈទាំង5មានកាមឆន្ទៈនីវរណៈជាបតិនីវរណៈឧទ្ធចកកុចនីវរណៈជាដើមនឹងគឺសមាធិទាំងពីរយ៉ាងនេះប្រតិទៅដើម្បីលះបង់នៅនីវរណៈកាលណាគ្របសង្កត់
លះបងរនីវរណៈបានហើយយថាភុញ្ញានយថាភុទ្ធញ្ញានទេសនៈក៏កើតឡើងបានកើតឡើងបានដល់បុគ្គលនោះពំខានដូច្នេះត្រូវតលះបងរនីវរណៈហើយធោដែលអាចលះបងរនីវរណៈបានមិនថាតែឧបចារសមាធិឬអបនាសមាធិទេដែលជាសមាធិសិក្ខានឹងគឺយើងត្រូវតែប្រព្រឹត្តប្រតិបត្តិឲ្យបានហេអីតមាទីតិគុគូយលុនិវរណៈរីកិនសិននិបាវីဆိုရင်စိတ်ထဲမှာထကြွတောင်းကြနေတဲ့ប្រយុទ្ធានាកិលេសាတွေကိုနှိပ်ကွက်နိုင်ပါပြီဆိုရင်အဲယောဂီပုဂ္ဂိုလ်တွေတဆင့်တက်ပြီးမှပညာတိတ်ခါကိုဆက်လက်အားထုတ်နိုင်တယ်ណាចឹងបន្តពីយើងបានប្រាសានៅនិវរណៈហើយនឹងគឺកបីប្រព្រឹត្តនៅបញ្ញាសិក្ខាឲ្យកើតឡើងអរបញ្ញាតិក្ខាបိုင်းមកយោគីបុគ្គលនេះសាទិនអធោកមកកនេះមកយោគី2မျိုးឈីដែរបို့សុទ្ធិបស្សនាយានិកយោគីសមថយានិកយោគីអរសុទ្ធិបស្សនាយានិកយោគីဖြစ်មើលဆိုရင်ចតុធាតុវោឋានៈលុខរេដកម្មតានសាវិមអធុយាហបិណោមើអេតកែលុសមធយានិកពុគ្គោភិមេស្រេនោទ្រុអាចានតមាទីរីវយាថារាភិទេអត្វេចានណន្តយារីពោចានអង្ការីកានិពិសតេណន្តយារីកាសអធុមេស្រេនលេអធុលុយាវេឌិលុបៃឆាតមជាឈីយោគកម្មតានកាអធុមេស្រេនលេវេអធុលុយាပညာတိတ်ခါပိုင်းရောက်လာပြီဆိုရင်တမထပိုင်းမှာကမ္မထ40ရှိပေမဲ့ပညာတိတ်ခါလို့ခေါ်တဲ့ဝိပဿနာပိုင်းမှာတော့ယုတ်ကမ္မထနဲ့နာကမ္မထလို့2မျိုးပဲရှိတယ်။ဒါကြောင့်ဒီ2မျိုးမှာယုတ်ကမ္မထကစပြီးအားထုတ်ရမယ်လို့ဒီလိုသတ်မှတ်ချက်ရှိပါတယ်။ဒါဒါချင်းယောဂီတဲ့ပီးប្រភេទមិនថាសទ្ធយានិកាវិបស្សនាអីទេឬក៏សមថៈអីទេគឺថាក្នុងការបដិបត្តិនឹងគឺមានការបែងចែកផ្សេងពីគ្នាសម្រាប់សុទ្ធវិបស្សនាបុគ្គលឬក៏វិបស្សនាយានិកបុគ្គលគឺត្រូវមានការចាប់ផ្ដើមពីវិបស្សនាហើយវិបស្សនាវាមានចតុធាធុវវឋានៈជាដើមនឹងឯងការបែងចែកការកំណត់ដឹងនៅធាតុទាំង4ជាខាងដើមហើយចំណែកសមថយានិកបុគ្គលគឺត្រូវមានការបដិបត្តិតាំងពីដើមពាក់ព័ន្ធជាមួយការមធានផ្សេងផ្សេងនឹងរហូតដល់ទៅឈានកាត់ឡើងលះបងឈានអីជាដើមអញ្ចឹងទៅណោះរហូតដល់តាមលំដាប់លំដោយអញ្ចឹងទៅណោះអរយោគកម្មដ្ឋានអាចអធុមេဆိုရင်ឋជី4បាទទីពូដ្វែឋកម្មដ្ឋានគូសាអធុយាមេបို့ឋកម្មដ្ឋានអធុទៅអាការមកឧបសារតមាទីណែមីអមិញសុំណែមីគូយកឡាពីဆိုရင်យោគីពុគ្គលិខណាគូစိုက်ပြီးမှဓာတ်ကြီး၄ပါးကိုရှုနေတယ်ဓာတ်ကြီး၄ပါးရှုလိုက်လို့တမာတိတွေအကောင်းလာပြီးនិဝရဏတွေမရှိတော့ဘူးဆိုရင်ပေါ့အဲ့ဒီမှာကလအမုံတွေတွေ့နိုင်တယ်အဲ့ဒီကလအမုံတွေထဲမှာရှိတဲ့ပထဝီအာဘောတေဇောဝါယောဆိုတဲ့သူတို့ရဲ့ဓာတ်ကြီး၄ပါးရဲ့တဘာဝလက္ခဏာတွေကိုကြည့်ပြီးမှတဆင့်တက်ပြီးအထုတ်သွားလို့ရတယ်အဲ့လိုအထုတ်သွားပြီးဆိုရင်ယောဂီပုဂ္ဂိုလ်တွေဟာယုတ်ပရမတ်ကိုတည်ပြီဓာတ်ကြီး၄ပါးကိုစတင်တည်ပြီဓာတ်ကြီး၄ပါးကိုတည်ပြီဆိုရင်ဒီဓာတ်ကြီး၄ပါးကိုမိတွဲပြီးဖြစ်နေတဲ့ဝဏ္ဏခန္ဓာရစဩဇာအစတဲ့ဒီယုတ်သဘောတရားတွေကိုလည်းပဲယောဂီပုဂ္ဂိုလ်ကတဆင့်ပြီးတဆင့်
ဆက်လက်ပြီးမှရှုပွားသွားလို့ရတယ်အဲ့လိုရှုပွားသုံးသက်တာကိုရူပပရိက္ခာယုတ်ကိုသိသိခြင်းလို့ဒီလိုခေါ်တယ်ណែសម្រាប់ការបដិបត្តិនៅក្នុងកម្មដ្ឋានទាំងពីរមានរូបកម្មដ្ឋាននិងនាមកម្មដ្ឋានហ្នឹងសម្រាប់រូបកម្មដ្ឋានបុគ្គលអ្នកដែលចូលចិត្តក្នុងការបដិបត្តិរូបកម្មដ្ឋានបុគ្គលគឺត្រូវចាប់ផ្ដើមអំពីធាតុកម្មដ្ឋានណាធាតុកម្មដ្ឋានក្នុងចំណុចនេះលោកសំដែងរៀងល្អិតតាមលំដាប់បន្តោយបដិបទាចំណែកគាត់អត់ទាន់ប្រហែលជាអាចមានអព្យាស្រ័យច្រឡោះខ្លាំងខ្លះមែនទេណាដូច្នេះត្រូវចាប់ផ្ដើមអំពីធាតុកម្មដ្ឋានណាហើយក្នុងធាតុកម្មដ្ឋានហ្នឹងដើម្បីឃើញធាតុបានគឺត្រូវសម្លឹងមើលទៅនៅក្នុងតួកលាបកលាបៈនីមួយនីមួយក្នុងកលាបៈនីមួយនីមួយយើងដឹងហើយណានៅក្នុងកលាបៈនីមួយមួយយើងដឹងថាមានបតវៃអបោតេជោវណ្ណោកនរសអោជាជាដើមឬក៏មិនអញ្ចឹងទេធាតុទាំង4អីចឹងទៅរហូតដល់ទៅរូបបរិគ្គហញ្ញាណកើតឡើងដែលអាចកំណត់ដែលអាចបែងចែកនៅនាមរូបបានយ៉ាងច្បាស់លាស់នេះគឺជាវិធីនៃការបដិបត្តិនៅក្នុងសំណាក់បដិបត្តិផោរៀងតឹងទួលទៅអ្នកធ្លាប់បដិបត្តិទៅអាចច្បាស់ចំណែកខ្ញុំកណាគឺមិនសូវជាច្បាស់ទេសម្បីបកប្រែអាចខ្វះតិចតួចមិញដល់រទៅយកអចិនជុំលីវិញပြောပြတာအသေးစိတ်တော့တပြောလို့ဟောတော်ရကမ္မထာယိတာတွေမှာယောဂီတွေကိုသင်ပေးနေပါတယ်เนาะအဲ့လိုယုတ်တွေကိုစနစ်တကျအထုတ်ပြီးပြီးရူပပရိက္ခာဉာဏ်ကိုရပြီးပြီဆိုရင်ဒီယောဂီပုဂ္ဂိုလ်ကနာမပရိက္ခာလို့ခေါ်တဲ့နာမ်တွေကိုစရိမသိသိရမယ်ယောဂီပုဂ္ဂိုလ်တွေသိကြတဲ့အတိုင်းနာမ်တွေဆိုတာဝိတိအနေနဲ့ဖြစ်တာအဲ့လိုဝိတိအနေနဲ့ဖြစ်တဲ့ကုသိုလ်စိတ်ဝိတိအကုသိုလ်စိတ်ဝိတိပေါ့เนาะကုသိုလ်ဇောဝိတိအကုသိုလ်ဇောဝိတိဒီဝိတိတွေအားလျော်စွာယောဂီပုဂ္ဂိုလ်ကတဆင့်တက်ပြီးမှရှုပွားသုံးသပ်လို့ရတယ်။အဲ့လိုနံကမ္မဋ္ဌာန်းရှုပွားသုံးသပ်ပုံလည်းပဲတပည့်တော်တို့သင်ကြားပြသပေးနေပါတယ်။အဲ့လိုရုပ်တည်နံတွေကိုအသေးစိတ်ပေါ့ဟလာရုပ်စဉ်28ပါးရှိတယ်။ဒီ28ပါးကိုတဆင့်ပြီးတဆင့်ဘယ်လိုအထောက်ရမယ်ဆိုတာလည်းအထောက်လို့ရတယ်။ပြီးတော့နံတွေထဲမှာဆိုရင်ဥပဒနာရဲ့အရှုခါအာယံဖြစ်တဲ့လောကီတရားတွေသမထယနိကပုဂ္ဂိုလ်ဖြစ်မယ်ဆိုရင်ဇန်နံတရားတွေအပါဝင်ပေါ့ဒါတွေလည်းပဲဘလို့ရှုတယ်ဆိုတော့ဇင်းတို့ရိတ်တာတွေမှာသင်ပေးနေပါလေအဲ့လိုစနစ်တကျရှုပွားသုံးသပ်နာမည်ဆိုရင်ဒီပုဂ္ဂိုလ်ဟာနာမရူပပရိစ္ဆေဒဉာဏ်ကိုရပြီလို့ခေါ်တယ်နာအဝိဒေရှုံကနာပူမောပကေလုံးကြကရောပအောင်ត្រឹមតែជាសេចក្តីសង្ខេបទេចំណែកនៅក្នុងសំណាក់បដិបត្តិផោកមានការបង្រៀនពាក់ព័ន្ធនឹងរូបបរិគ្ខញ្ញាណយ៉ាងពិសដាយ៉ាងល្អិតល្អន់ហើយអ្នកបដិបត្តិទាំងអស់នឹងក្រោយពីបានរូបបរិគ្ខញ្ញាណរួចហើយគឺត្រូវតែសម្លឹងទៅនៅក្នុងនាមបរិគ្ខញ្ញាណការកំណត់ដឹងនៅនាមធម៌ហើយក្នុងការកំណត់ដឹងនៅនាមធម៌មិនមានអ្វីដីទេគឺសម្លឹងមើលរាល់វិធ័យចិត្តដែលកើតឡើងក្នុងខណៈនៃវិធ័យចិត្តកើតឡើងនឹងឯងត្រូវសម្លឹងមើលឲ្យឃើញច្បាស់មួយមួយសម្រាប់សំណាក់បដិបត្តិផោកនេះការបដិបត្តិវិបស្សនាខ្ញុំកណ្ដាសុំនិយាយថាខ្លាចនឹងតិចបល់ខ្លួនឯងណាដោយសារមានការបដិបត្តិរហូតឲ្យឃើញកលាបមួយមួយនាមរូបបរិឆេទញ្ញាណបើសិនជាឲ្យកំណត់ថានេះនាមនេះរូបនេះសម្លេងនឹងរូបឬនឹងនាមឬនឹងតួនាមអានឹងមិនជាបញ្ហាទេតែដល់ទៅឲ្យពាក្យថាអូការបែងចែកនៅរូបនឹងឲ្យសម្លឹងទៅនៅក្នុងកលាបៈក
្នុងកលាបៈមួយមួយមានអីខ្លះបថវីជាដើមនាមរូបៈបរិគ្គហញ្ញាណហើយសម្លឹងមើលនៅក្នុងវិថីហើយក្នុងវិថីនឹងមានការចាប់ដើមពីស្អីចាប់ដើមពីស្អីទូវិបស្សនានេះគឺខ្ញុំកណាធ្លាប់អានសម្បីស្ដាប់ហើយក៏មានអារម្មណ៍ថាដឹងថាត្រូវប្រព្រឹត្តទៅយ៉ាងម៉េចទេនឹងបន្ថែមបន្តិចណានាមរូបបរិសិរញ្ញံကိုတကယ်ပရမတ်ဆိုင်အောင်သိသိရှုပွားနိုင်ပြီဆိုရင်ဒီယောဂီပုဂ္ဂိုလ်ဟာဒုက္ခသစ္စာကိုထွတ်ထွန်းလို့သိပြီတဲ့အဲ့တော့ဒီယုတ်တည်တည်နဲ့ကိုဟုတ်တိုင်းမှန်ဆိုတာသိပါပြီဆိုရင်ယောဂီပုဂ္ဂိုလ်တွေကဒါယုတ်နံပရမတ်တက်တက်ပဲရှိရဲ့ပုဂ္ဂိုလ်တ attva လူနတ်ဗြဟ္မာအမျိုးသားအမျိုးသမီးစသည်ဖြင့်ဒါရီဟာမရှိဘူးဆိုတာတော့သိပြီတိုးတော်လည်းပဲသူတို့မှာဒီမှာအယူအဆမျိုးစုံရှိတယ်ပေါ့တချို့သောပုဂ္ဂိုလ်တွေကဒီယုတ်ဒီနံဒီတ attva ဒီသင်္ခါရတွေဟာဖန်ဆင်းရှင်လို့ခေါ်တဲ့ creator ကဖန်ဆင်းလိုက်လို့ဖြစ်လာတာလို့ယူဆနေတဲ့ပုဂ္ဂိုလ်တွေရှိတယ်တချို့ကအန်လာရှင်မြတ်ကဖန်ဆင်းလိုက်တာပါလို့ယူဆနေတဲ့ပုဂ္ဂိုလ်တွေလည်းပဲရှိတယ်။တချို့ကဗြဟ္မာဗိတ္တနိုးတို့လိုပုဂ္ဂိုလ်တွေကဖန်ဆင်းလိုက်တာပါလို့ဒီလိုထင်မှားနေတဲ့ပုဂ္ဂိုလ်တွေလည်းပဲရှိတယ်ပေါ့။တချို့ကြတော့လည်းပဲအကြောင်းမရှိပဲအလိုလိုဖြစ်လာတာပါလို့ဒီလိုယူဆတဲ့အဟိတုကဝါဒတွေလည်းပဲရှိတယ်။ဒါကြောင့်တို့မှာယုံမတန်တရားတွေမျိုးစုံနဲ့နေကြ။ဟုတ်ပြီနော်။အဲ့တော့အဟိတုကဝါဒအဟိတုကဒိဋ္ဌိဝိသမဟိတုဒိဋ္ဌိတဲ့ဒီလိုဒိဋ္ဌိတွေရှိတယ်။ဒါကြောင့်မို့အဲ့ဒီဒိဋ္ဌိတွေကိုပယ်ခွာနိုင်ဖို့အတွက်ယုံမှတန်တရားတွေကင်းပြောင်းနိုင်ဖို့အတွက်ဒီယုတ်တည်ဒိဏ္ဍေရဲ့အကြောင်းကိုတဆင့်တက်ပြီးရှားဖွေသိသိတဲ့ပစ္စယပရိက္ခဉာဏ်ရအောင်လည်းပဲအထောက်ရရတယ်။နာသမရနိမပရကဟញ្ញានកាលណាដែលមានការកំណត់ដឹងបប្រតិបត្តិបានល្អហើយបុគ្គលនោះក៏រមែងដឹងនៅទុក្ខរមែងដឹងនៅទុក្ខហ្នឹងហើយកាលណាដឹងច្បាស់នៅសេចក្តីទុក្ខនៅសង្ខារដែលជាទុក្ខហើយគឺវាមិនអាចមានការយល់ខុសដោយវាតេក្រៅសាសនាដតីថាមានដនេះផលិតឲ្យកើតឡើងមានដនោះនិមិត្តឲ្យកើតឡើងជាដើមអត់មានសភាពនៃតិធិបែបហ្នឹងកើតឡើងទេឬក៏អ្នកខ្លះដែលជាអហេតុកបុគ្គលគិតថាសត្វលោកកើតមកអត់មានហេតុនឹងជាដើមឬក៏វិសមៈអីគេវិសមៈទិដ្ឋិបុគ្គលយ៉ាងម៉េចទេពាក្យនឹងដែលមានការយល់ឃើញប្រាជ្ញអំពីការពិតដោយប្រការផ្សេងផ្សេងនឹងមិនកើតឡើងចំពោះបុគ្គលកាលណាតែមានការកំណត់ដឹងនៅនាមប្រកហញ្ញាណហើយនឹងគឺស្គាល់ច្បាស់ទុកហើយស្គាល់ច្បាស់ទុកហើយក៏ដឹងថាអ្វីដែលជាហេតុនាំឲ្យកើតទុកដូច្នេះនឹងមិនជឿទៅតាមពាក្យគេនឹងមិនយល់ដោយអ្នកដតីឡើយអើអរយុទ្ធិណាននេះគឺទិសិនតែពីមកရှားពွေទិញស៊ីလိုက်တဲ့အခါမှာកဲဒီយុទ្ធិឌីណានရဲ့အကြောင်းတရားဟာအဝိဇ္ဇာတဏ္ဏឧបាទានៈសង្ខារៈកម្មဆိုတဲ့ဒီကိလေသာဝတ္တနဲ့အဲကမ္မဝတ္တတွေပဲဆိုတာယောဂီပုဂ္ဂိုလ်တွေကိုယ်တိုင်လက်တွေ့သိလာနိုင်မယ်အဲ့လိုယုတ်နာရဲ့အကြောင်းတရားကိုတကယ်လက်တွေ့ရှားဖွေသိသိနိုင်ပါပြီဆိုရင်ခုနကပြောခဲ့တဲ့အဟိတုကဝါရအိစရနေမာနဝါရဝိသမဟိတုဒိဋ္ဌိတွေအလုံးပဲခေါ်နိုင်ပြီအဲ့ဒီအချိန်ကြရင်ယုတ်နာရဲ့အကြောင်းတရားခန္ဓာ၅ပါးရဲ့အကြောင်းတရားကိုဟုတ်တိုင်းမှဆိုတာသိတဲ့အတွက်
အဲ့ဒီညာကိုတော့ယထာဘုဒ္ဓညာပစ္စယပရိကညာလို့ဒီလိုခေါ်တယ်နာကနာဒင်နေစကတိတုတ်ဒင်ဟဲ့နောမကើតနေစကတိတုတ်ហើយដឹងថារូបនឹងកើតឡើងព្រោះអ្វីរូបកើតឡើងព្រោះវិជាសង្ខារអីជាដើមចឹងទៅកាលណាដឹងចឹងហើយគឺมันអាចជឿទៅតាមវាទៀតផ្សេងផ្សេងតែគេពោលដោយប្រការផ្សេងផ្សេងថាវាប្រចាក់ហេតុអ្វីៗទាំងអស់នឹងมันអាចកើតឡើងបានទេកាលណាដែលមានការកំណត់ដឹងនៅនាមរូបប្រកហញ្ញាណបានយ៉ាងច្បាស់លាស់ហើយហ្នឹងគឺឃើញច្បាស់ដោយខ្លួនឯងអំពីសេចក្តីទុក្ខនិងធោដែលជាហេតុនាំឲ្យមានសេចក្តីទុក្ខកើតឡើងគឺដឹងច្បាស់ដោយខ្លួនឯងព្រោះដូចថាទៅមិនជាបុគ្គលដទៃអីពិសេសប្រកាញ្ញាណគឺតកែអោញញញយ៉ាងရှိបាទវិញស្រីយោគីបុគ្គលថាតមុរិយាទេសាគូធូរធឿនទីពីអើរទេសាណបាទីទៅពីទុក្ខទេសាណេតមុរិយាទេសាအဲဒုက္ခသစ္စာတမှုရိယသစ္စာအမိရတဲ့ယုတ်တရားနံတရားနဲ့ယုတ်တရားနံတရားတွေရဲ့အကြောင်းတရားတွေဟာဝိပဿနာရဲ့အရှုခံအာယုံပဲဒါဆိုရင်ယောဂီပုဂ္ဂိုလ်တွေကဝိပဿနာရှုဖို့အတွက်အဆင့်တင်ဖြစ်နေပြီနာដោយបានពោខាងដើមអញ្ចឹងកាលណាដែលមានការកំណត់ដឹងនៅប្រកហញ្ញាណនឹង2អាចដឹងនៅຕົកប៉ុន្តែដល់ទៅកាលណាកំណត់ដឹងនៅបច្ចយប្រកហញ្ញាណហើយក៏មានការដឹងច្បាស់នៅសមុទ័យសច្ចពីហេតុនាំឲ្យកើតទុកដឹងច្បាស់ថាតើធម៌នេះកើតឡើងពីអ្វីអើទុក្ខទេសាទមុរិយទេសាមានយ៉ាងដែរយុត្តិយានានតារានេះយុត្តិយានានតារានេះអចောင်းតារានេះកែទ្រុយឯភិបិပြည့်နေတဲ့តបោរីគូទេឆាញានណែញានជីពីមកអនិច្ចាអនិច្ចាទុក្ខទុក្ខអនត្តអនត្តသတိဖြင့်စေတကြရှုပွားသုံးသပ်ပြီးတော့အဲ့လိုရှုပွားသုံးသပ်တာကိုဝိပဿနာလို့ဒီလိုခေါ်တယ်အဲ့တော့ဝိပဿနာဆိုတဲ့နဲ့အရှုခံအာယုန်သည်ယုတ်ပရမတ်နံပရမတ်ဖြစ်ရမယ်ပညာတည်းမဟုတ်ရဘူးဆိုတာလေးကိုယောဂီပုဂ္ဂိုလ်တွေတည်ထားဖို့လိုတယ်နာကနာဒဲမယန်ကာကံလတ်တန်းခើញច្បាស់នៅတုတ်ကဆាច់និရောတုတ်ကဆាច់သမုဒယဆាច់ដូច្នេះហើយគឺសក្តីបញ្ញានៃបុគ្គលនឹងក៏ចម្រើនឡើងតាមលំដាប់ជាយាមតាមលំដាប់ដូច្នេះហើយបញ្ញានឹងចាស់ខ្លាហើយនឹងអាចត្រាស់ដឹងនៅធម៌កែលុអនិច្ចទុក្ខអនត្តលក្ខណៃ3ដានទីពីឈូលိုက်តែអាសំចិត្តក្នុងក្នុងលោកភៈកណ្ណាដែលមានការកំណត់ដឹងនៅសភាពបន្ទៀងជាតកដោយពាក្យថាអនិច្ចជាដើមរឿយរឿយតាមលំដាប់ហើយបញ្ញាញាណរត់ទៅចាស់ខ្លាအဲ့လိုအနိစ္စဒုက္ခအနတ္တလက္ခဏာသုံးတန်တင်ပြီးရှုလိုက်တဲ့အခါမှာတဆင့်နဲ့တဆယ်ဥပဒနာဉာဏ်လေးယဉ်ကျေးပြီးယဉ်ကျေးတဲ့ဥပဒနာဉာဏ်ရဲ့အဆုံးမှာအရိယမဉ္ဇဏ်ကုဉ္ဉာဏ်ကနိဗ္ဗာန်ကိုအာရုံယူပြီးပေါ်လာမယ်ဟုတ်ပြီလားဒါဆိုရင်နိဗ္ဗာန်ကိုမျက်မှောက်ပြုပြီးလို့ခေါ်တယ်အဲ့ဒါကပညာသိက္ခာလို့ခေါ်တယ်ဒါချင်းကဏ္ဍတဲ့ဘာဒင်းချဘနဲ့အနိစ္စဒုက္ခအနတ္တချဘလဟိုင်းអានឹងបញ្ញាដែលកើតឡើងហើយនឹងឯងឈ្មោះថាជាការបានត្រាស់ដឹងនៅលោកត្រធោះកែថាဆိုရင်ទឹកខ3បាឈិនសិនតាសုံသွားពីអោមីមានឈិន3ណាស់ពីអីទឹកខ3បាឈិនសិនតាហើយមកទីលៈទឹកខဆိုរាទីលៈវិទុតិតមតិទឹកខဆိုរាសេតវិទុតិបញ្ញាទឹកខဆိုរាហូដេតិវិទុតិកានិមញ្ញណតរណវិទុតិទីដេតិវិទុតិ5မျိုးအဲအဲ့ဒီဝိတ္တုတိ9ပါးနဲ့တိက္ခာ3ပါးဆိုတာအတူတူပဲ
အဲ့ဒီမှာလဲမြက်ခင်၈ပါးလုံးအကုန်ပါသွားပြီအဲ့လိုစနစ်တကျကျင့်နာကိုဓမ္မာနုဓမ္မပฏิပတ်တိလို့ခေါ်တယ်အဲဒါနေရာပုဂ္ဂိုလ်တွေဖြစ်သည့်အာလျော်စွာအဲ့ဒီကျင့်စဉ်တွေကိုစနစ်တကျအောင်မြင်မြင်ဖြစ်အောင်ကျင့်သုံးရမယ်ကျင့်သုံးပြီဆိုရင်အင်္ဂါ၄ချက်နဲ့စုံသွားပြီဖြစ်တဲ့အတွက်ရှင်သာရိပုတ္တရာတို့ရှင်မောက်မာမောက္ကလအလောင်းဖြစ်တဲ့ဥပတိတကောလိကာတို့လိုအရှင်မြတ်တို့ရောယောဂီတွေရောသောတာပတိမေညာဘုညာနောက်ဆုံးအရတမေညာဘုညာလည်းထို့အတူပဲရရှိနိုင်ပါလိမ့်မယ်ရရှိနိုင်ကြပါစေလို့တိုက်တွန်းရင်းနဲ့တပည့်တော်ရဲ့ဩဝါဒကိုဒီမှာပဲရုပ်သိမ်းပါလေသာသုသာသုသာသုနာအိအဘိမင်းဘုရားမင်းការចែកសិក្ខាដោយអំណាចនៃវិសទ្ធិកូនចាស់នោះចំណាកត់មិនតន់ទេពាក់ព័ន្ធជាមួយការចែកសិក្ខាអមដោយវិសទ្ធិនឹងធ្លាប់បានបរិញ្ញធ្លាប់បានចេះធ្លាប់បានបែងចែកយ៉ាងច្បាស់លាស់ប៉ុន្តែលោកបែងចែកមិញហើយចំណាអាចខ្លាចថាច្រឡំពាក់ព័ន្ធនឹងការបែងចែកសិក្ខាទាំង3និងវិសទ្ធិទាំង7នឹងខុសដូច្នេះចំណាសូមមិនមានការបែងចែកទេគ្រាន់តែដឹងថាវិញគឺលោកមានការបែងចែកនៅសិក្ខាទាំង3អមដោយវិសទ្ធិទាំង7ព្រោះវាតនឹងមាន2ចំណុចចឹងហើយតែខ្ញុំណាអត់សូវហ៊ានខ្លាចចំណាស្ដាប់មិញអត់ទាន់ហើយកាលណាដែលមានការបប្រតិបត្តិដូច្នេះហើយមានសិក្ខាទាំង3បរិបូរមានវិសទ្ធិទាំង7ហើយនឹងបានសម្រេចនឹងលុះនៅក្នុងគុណធម៌ដោយព្រះសិរីវត្តនិងព្រះមោគលានពំខានឡើយនេះគឺជាការតាំងចិត្តជាការសង្ឃឹមជាការជឿជាក់របស់លោកដោយផ្ទាល់សូមអនុមោទនាធម៌សាធុယခု7နာရီခွဲသွားပြီဖြစ်ပါတယ်အခုကြွရောက်လာတဲ့ဆရာတော်တန်ဃာတော်တွေဟာမနက်ကနေကကာစီလာတာဖြစ်တဲ့အတွက်အထိုင်နေလဲများနေပါပြီမထေကြီးတွေလည်းပါပါတယ်ဒါကြောင့်မို့လို့အကျဉ်းအားဖြင့်ဩဝါဒကထာအကျဉ်းအားဖြင့်တရားဟောပါမယ်ဣတရာရဲ့ခေါင်းစဉ်ကတော့ကျုံလုံးကြိုက်ပါသာသနာတဲ့ကျုံလုံးကြိုက်ပါသာသနာတပည့်တော်နာမလဲပါဗျာကျုံလုံးကြိုက်ပါကျုံလွဲကျုံနေကြိုက်လဲကြိုက်ပါလို့အဲ့လိုပြောတာပါဗျာဟုတ်လားလာနှခုံးပြင်းလေးဒါစာထားပြောင်းជាមួយនឹងការធ្វើដំណើរពីព្រលឹមរហូតដល់ល្ងាចយូរហើយហើយឥឡូវនេះក៏ម៉ោង 8:30 នាទីហើយដូច្នេះអឺលោកមានតែការឲ្យអវាទឲ្យសង្ខេបពាក់ព័ន្ធជាមួយនឹងអឺអីគេទេពាក្យមិញនឹងអវាទសង្ខេបនឹងអរពុទ្ធតន្ត្រានេះជុំនេះអខមមីមីរបស់កលូឡាបុនិតតបុကျိုင်းနေတဲ့ဖို့အလိုရှိပါတယ်တဲ့နော်ဒါပေးတဲ့ဘာန်ជួបศาสនារបស់ព្រះសម្មាសម្ពុទ្ធហើយតើយើងមានការកោបចិត្តមានការត្រេកអររីករាយដោយប្រការដូចម្តេចបាទលោកតៃទွန်းទិនទៅលេဆိုရင်ဘုံဘုံတို့ဒုံລະဘတရား5ပါးရှိတယ်ဗုဒ္ဓဘာသာဒုံລະဘမြတ်စွာဘုရားပွင့်ဖို့လေ
ခဲရင်းနေနောက်မနုတ္တသဘာဝဒုံလဘလူအဖြစ်ရဖို့ကလည်းခဲရင်းနေနော်နောက်တခါဒီသေးကတတ္တတံပတ္တိဒုံလဘသရာတရားနဲ့ပြည့်ဖို့ကလည်းခဲရင်းနေကျန်တဲ့ပပ္ပစိတနဲ့တဒ္ဓမသဝနာကိုတော့ခဏထားအောင်ပေါ့ဒီတရားသုံးပါးနဲ့ပြည့်အောင်ကျင့်ဖို့ကိုကအလွန်အမတန်ရဖို့ကိုကခဲရင်းနေဒါကြောင့်မို့လို့မြတ်စွာဘုရားရှင်သာသနာနဲ့ကြုံနေတဲ့အခါမှာမိမိတို့ဘက်ကလိုလားဖို့ဟုတ်လားအာထုတ်ဖို့အရေးကြီးပါတယ်ណាដូច្នេះខ្ញុំកណាក៏សូមដាស់តឿនដល់ពុទ្ធបរិស័ទកណាកុនចាស់គ្រប់ព្រះអង្គក្នុងការដែលថាមិនងាយនឹងបានជួបកម្រនឹងបានជួបនៅសាសនាការដែលបានជួបជារឿងមួយដ៏អស្ចារ្យហើយកុនចាស់សម្លឹងមើលរឿងទុល្លភៈធัวទាំងឡាយមានទុភភាវៈទុល្លភៈឬមនុស្សអីមនុស្សសាអភិវៈទុលភៈអេសទ្ធាអេពុសទ្ធាពុអេដែលដែលជាធัวបានដោយកម្រនឹងការត្រាស់ដឹងក៏ជាការត្រាស់ដោយកម្រការត្រឡប់បានជាមនុស្សក៏ជាការត្រឡប់បានដោយកម្រការដែលត្រូវឲ្យមានសទ្ធាការឡើងក៏ជារឿងដែលត្រូវបានដោយកម្រដូច្នេះកុនចាស់គ្រប់ព្រះអង្គយើងគ្រប់គ្នាពេលដែលបានជួបសាសនារបស់ព្រះសម្មាសម្ពុទ្ធហើយក៏ត្រូវតែពិចារណានៅទុលភៈធัวទាំងអស់នឹងឲ្យបានល្អအဲ့တော့ဒီနေရာမှာဘုံဘုံတို့ပုဂ္ဂိုလ်၄ယောက်ထွက်လာမယ်ဘယ်လိုထွက်လာမလဲမြတ်စွာဘုရားရဲ့သာသနာနဲ့ကြုံနေမကြိုက်တဲ့ပုဂ္ဂိုလ်နော်နောက်တစ်ခါမြတ်စွာဘုရားရဲ့သာသနာကိုနှစ်သက်တယ်ကြိုက်နေသက်တယ်ဒါပေမဲ့မြတ်စွာဘုရားသာသနာနဲ့မကြုံတဲ့ပုဂ္ဂိုလ်နော်နံပါတ်၃မြတ်စွာဘုရားရဲ့သာသနာနဲ့လည်းမကြုံဘူးမြတ်စွာဘုရားရဲ့သာသနာကိုလည်းမကြိုက်ဘူးနံပါတ်၄မြတ်စွာဘုရားရဲ့သာသနာနဲ့လည်းကြုံတယ်မြတ်စွာဘုရားရဲ့သာသနာကိုလည်းကြိုက်တယ်ဆိုတဲ့ဒီလိုပုဂ္ဂိုလ်၄မျိုးထွက်ရောက်လာမှာဖြစ်ပါတယ်ណាដូច្នេះខ្ញុំកណាក៏សូមបញ្ជាក់ប្រាប់ថាបុគ្គលនៅក្នុងលោកនេះមាន៤ពួកពេលខ្លះបុគ្គលខ្លះនៅក្នុងលោកនេះសម្បីបានជួបសាសនារបស់ព្រះសម្មាសម្ពុទ្ធហើយក៏មិនចូលចិត្តអ្នកខ្លះគឺថាចូលចិត្តហើយប៉ុន្តែមិនបានជួបអ្នកខ្លះទាំងមិនបានជួបទាំងមិនបានចូលចិត្តពួកទី3ចំណែកពួកទី4នឹងបានជួបហើយថែមទាំងមានការចូលចិត្តនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធថែមទៀតផងနံပါတ်၄ပုဂ္ဂိုလ်မြတ်စွာဘုရားသာသနာနဲ့ကြုံပါလျက်မကြိုက်တဲ့ပုဂ္ဂိုလ်တွေကဘယ်လိုတွေလဲဆိုရင်ဘုံဘုံတို့သိဋ္ဌိဆရာကြီး6ယောက်အမှုပြုတဲ့သူရဲ့သူတို့ရဲ့အယူကိုကြိုက်နှစ်သက်တဲ့သူတို့ရဲ့တပည်တွေပေါ့နော်ဟုတ်လားပူရဏကန္တပတို့ပကုဒ္ဒကိစ္ဆယနာတို့အဇိတကေတာကံပလတို့သင်္ဇယဘေလက်ထပုဒ္ဒတို့နော်အစတဲ့နော်ဟိုဟာပေါ့ဒိဋ္ဌိဆရာကြီး6ယောက်နဲ့သူတို့ရဲ့အယူကိုလက်ခံယုံကြည်တဲ့ကြိုက်နှစ်သက်တဲ့ပုဂ္ဂိုလ်တွေကဖယားသာသနာနဲ့ကြုံခဲ့ပါတော့လေမကြိုက်တဲ့ပုဂ္ဂိုလ်တွေတဲ့ណាបុគ្គលទី1ដែលឈ្មោះថាជាអ្នកបានជួបហើយប៉ុន្តែមិនចូលចិត្តនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធ
តើជាអ្នកណាដូចជាគ្រូទាំង6មានអចិតកេសកម្ពុលសញ្ជ័យវិលតបតកកុធកច្ចាយណៈជាដើមគ្រូទាំង6រូបនេះសម្បីបានជួបនៅសាសនារបស់ព្រះសម្មាសម្ពុទ្ធក៏ពិតប៉ុន្តែបែជាមិនជ្រះថ្លាទៅក្នុងការត្រាស់ដឹងឡើងរបស់ព្រះសម្មាសម្ពុទ្ធនំបន្ទិមជុំមេនេចိုက်တဲ့ပုဂ္ဂိုလ်ကြီးကဘလို့ပုဂ္ဂိုလ်ကြီးတော့ဆိုတော့ဘုံဘုံတို့ဒီကဘာကြီးပြီးရင်နောက်ထပ်ဒီအခုမြတ်စွာဘုရားပွင့်ပြီးတဲ့အခါနောက်ဘုရားရှင်ပြီးရင်ဘုံဘုံတို့အရိမိတ်တရားဘုရားရှင်ပွင့်မယ်ပွင့်ပြီးရင်ဒီကဘာကြီးကပြတ်သွားမှာပေါ့ဒါပွင့်ပြီးရင်ပြတ်မှာဆိုတော့ခချက်ချင်းတော့မဟုတ်ဘူးပေါ့เนาะကုံတဲ့သူ့အချိန်ကာရှိရင်ပြတ်သွားမယ်ပြတ်သွားရင်နောက်ကဘာတစ်ခုဖြစ်တဲ့အခါကြရင်ဖျားမပွင့်တော့ဘူးအဲ့ဒီလိုမပွင့်တဲ့အခါကြတော့နတ်ဒီပြမာဒီကဖျားပွင့်ဖို့ကိုလိုလားတောင်းတပေမဲ့လို့ဖျားမပွင့်တော့ဘူးတဲ့အဲ့လိုပုံကိုယ်ကြီးကြတော့ကြိုက်တော့ကြိုက်တယ်တဲ့မကြုံတော့ဘူးတဲ့เนาะနာចំណែកបុគ្គលពួកទី2នៅក្នុងលោកនេះគឺថាមិនជួបមិនបានឃើញមិនបានឮសាសនារបស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែបែរជាមានសេចក្តីចូលចិត្តដូច្នេះហើយចេះតែរំពឹងមើលការត្រាស់ដឹងឡើងរបស់ព្រះសម្មាសម្ពុទ្ធអីចឹងទៅនឹងឧបមាដូចជានៅក្នុងផតកាប់យើងដឹងក្រោយពីសមណគោតមព្រះអង្គត្រាស់ដឹងឡើងហើយហើយកាប់មានការកន្លងទៅយ៉ាងម៉េចយ៉ាងម៉េចបន្តទៅក៏ព្រះអរិយមេត្រីបានត្រាស់ដឹងចឹងទៅក្រោយពីនឹងទៅគូកាប់នឹងមិនយូរប្រមាណគូរលត់ទៅអស់ទៅសូន្យទៅកាប់ក្រោយពីនឹងជាកាប់សូន្យមិនមានការត្រាស់ដឹងឡើងរបស់ព្រះសម្មាសម្ពុទ្ធអ្នកទាំងអស់នឹងក្នុងសម័យកាលនឹងសម្បីថាមានមិនបានជួបព្រះសម្មាសម្ពុទ្ធប៉ុន្តែឧបនិស្ស័យល្អបែរជាចង់ឃើញចង់ជួបនៅសាសនារបស់ព្រះសម្មាសម្ពុទ្ធនេះគឺជាបុគ្គលទី2អរោနံပါတ်3ပုဂ္ဂိုလ်အရာမကြုံလဲမကြုံဘူးမကြိုက်လဲမကြိုက်တဲ့ပုဂ္ဂိုလ်ကဘယ်လိုဆိုတော့အခုသာသနာ क्वे သွားပြီဟုတ်လားသာသနာက9000ပြည့်ရင်ပေါ့ထားပါတော့နေဟုတ်လား9000ပြည့်လို့ क्वे သွားမယ်ဆိုရင်အဲ့နောက်ပိုင်းမှာပွင့်တဲ့ပုဂ္ဂိုလ်အဲ့နောက်ပိုင်းမှာဖြစ်တဲ့ပုဂ္ဂိုလ်ဒီနော်ဟုတ်လားဟိုနောက်ဖျားမပွင့်တဲ့အချိန်ခါမှာပေါ့နော်ဟုတ်လားတိတ်တိတ်ဖြစ်နေတဲ့ပုဂ္ဂိုလ်တွေကံကံရဲ့အကျိုးတွေမသိတဲ့ပုဂ္ဂိုလ်တွေဒီပုဂ္ဂိုလ်တွေကြတော့မကြုံလဲမကြုံတော့ဘူးမကြိုက်လဲမကြိုက်တော့ဘူးတဲ့เนาะနာចំណែកបុគ្គលទី3ដែលមានឈ្មោះថាជាអ្នកមិនបានជួបនៅសាសនារបស់ព្រះតថាគតថែមទាំងជាអ្នកមិនចូលចិត្តនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធក៏មានប្រកបនៅក្នុងលោកហើយបុគ្គលនោះក៏គឺជាបុគ្គលដែលកើតឡើងអត់មានសាសនាឧបមាដូចជាការដែលសាសនារបស់ព្រះតេមានពភាកន្លងទៅប្រមាណជាង5000ឆ្នាំរាប់ពី5000ឆ្នាំឡើងទៅអញ្ចឹងទៅដូច្នេះមិនបានជួបមិនបានឃើញការត្រាស់ដឹងឡើងរបស់ព្រះសម្មាសម្ពុទ្ធហើយថែមទាំងមិនចូលចិត្តទៅនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធနံပါတ်၄ပုဂ္ဂိုလ်ကြတော့ဘယ်လိုပုဂ္ဂိုလ်ကြီးတော့ဆိုတော့ဘုံဘုံတို့ရှင်ကုဋေညာမှုပြုတဲ့ဘုရားစွာဘုရားရဲ့အဂသာဝကမဟာသာဝကအစရှိသောသာဝကကြီးမြတ်စွာဘုရားရဲ့တပည့်ဥပါဒကဥပါတိခပပရိသတ်၈ပါးเนาะဟုတ်လားအလုံးသောပုဂ္ဂိုလ်ကြီးဟာ
ကြုံလဲကြုံနေတဲ့ကြိုက်လဲကြိုက်ကြတယ်တဲ့နော်ណាចំណែកបុគ្គលទី4ដែលមានឈ្មោះថាបានជួបសាសនាតាមនឹងចូលចិត្តសាសនារបស់ព្រះតថាគតមិនមានតណ្ហាទេក៏គឺជាយើងទាំងអស់គ្នាបាសកបាសិកាភិក្ខុសាមណេរយើងទាំងអស់គ្នាបច្ចុប្បន្ននេះដែលមានការជួបនៅសាសនារបស់ព្រះសម្មាសម្ពុទ្ធតាមទាំងជាអ្នកមានសទ្ធាមានការចូលចិត្តជ្រះថ្លាទៅនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធអើរមីមីတို့យគុអខាមកជីလိုက်មើលស្រីញាតស្វាភយាရှင်ហាមិនရှိတော့တော့លេញាតស្វាភយាហោឋានတော်មូរិតែពីតកិតတော်ទីเนาะហ៎ឡាពីតកិតတော်ទីកទីထင်ရှားရှိနေသေးတဲ့အတွက်မြတ်စွာဘုရားဒါရှိသေးတယ်မြတ်စွာဘုရားရဲ့သာသနာတော်ကြီးရှိနေသေးတယ်လို့ဒီလိုခံယူရတဲ့အချိန်မိမိတို့လည်းအခုလူဝိကြောင့်ပဲဖြစ်ဖြစ်လူဘဝပဲရနေပြီဆိုတဲ့အချိန်နေပေါ့နော်ဒီလိုဒီကြုံနေပြီအခွင့်ကောင်းအခါကောင်းတွေကကြုံနေပြီအဲ့တော့မိမိတို့တရားတန်ပတိဆိုတဲ့ယုံကြည်မှုเนาะယုံကြည်မှုနဲ့ပြည့်စုံမှုကလည်းဒီနေရာမှာအရေးကြီးလာပြီတဲ့เนาะဟုတ်လားဒါကြောင့်မို့လို့မိမိတို့သာသနာတော်နဲ့ကြုံနေတဲ့အခါမှာဟုတ်လားမြတ်စွာဘုရားရဲ့သာသနာတော်ကြီးကိုမျက်နှိုးကြပါနှစ်သက်ကြပါလို့ဘုံဘုံတို့ကဩဝါဒပေးလိုတာဖြစ်ပါတယ်မှန်ပါបើមើលទៅនៅក្នុងបច្ចុប្បន្នយើងសាសនាកន្លងទៅច្រើនពាន់ឆ្នាំក៏ពិតហើយព្រះតថាគតព្រះសម្មាសម្ពុទ្ធមិនមានក៏ពិតមែនហើយប៉ុន្តែថាអ្វីដែលសំដែងគឺយើងបានជួបនៅបត្រៃបិដកធោវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងដូច្នេះការបានអត្តភាពជាមនុស្សដ៏ល្អហើយបានជួបនៅសាសនារបស់ព្រះសម្មាសម្ពុទ្ធជាអ្នកមានសទ្ធាសម្បត្តិជាអ្នកដល់ព្រមដោយសទ្ធាជាបុគ្គលដែលយើងគួរត្រេកអររីករាយដល់ក្រៃលែងចំពោះនឹងការបានអត្តភាពដល់ប្រសើរថែមទាំងជាអ្នកបានជួបសាសនារបស់ព្រះតថាគតហើយជាអ្នកដល់ព្រមដោយសទ្ធាដូច្នេះសូមគុណចាស់គ្រប់ព្រះអង្គញាតិញោមគ្រប់គ្នាត្រេកអរជ្រះថ្លានៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធក្នុងជ្រះថ្លាត្រេកអររីករាយចំពោះអត្តភាពដែលយើងបានកើតបានទួនបានជួបសាសនាព្រះតថាគតថែមទាំងជាបាសកបាសិកាជាអ្នកមានសទ្ធាជ្រះថ្លាទៅនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធថែមទៀតសូមអនុមោទនាចាំមកនេះហូឡាមកពីទេបងអើមីមីទៅបានតនារនេះជុំជីញစောစောကဆရာတော်တွေမိတ်သွားတယ်လို့သရတရားနဲ့ပြည့်စုံပြီးတော့သရတရားခိုင်ငြဲတဲ့အထိရောက်အောင်ဆိုရင်စောစောကလို့အနုလောမဉာဏ်လို့ခေါ်တဲ့ဒီတိုင်အောင်မုတ်ချအဖြစ်ပြောကြမယ်ဆိုရင်တမတ်တဖူလောက်ရောက်အောင်အထိဒါကြိုးစားအားထုတ်ပြီးဆိုရင်တော့ဒါမုတ်ချအားဖြင့်ဒါကြုံလဲကြုံလဲကြိုက်လဲကြိုက်တယ်ဖြစ်မှာပေါ့အဲ့လိုမှမဟုတ်ဘူးဆိုရင်တော့ကြုံတော့ကြုံနေကြိုက်တဲ့သူတွေမုတ်ချแท้တော့ပါချမပါမှာပေါ့နော်ဒါကြောင့်မို့လို့မတ်ဖို့ဒီရောင်းနိုင်အောင်သီလသိက္ခာသမာဓိသိက္ခာပညာသိက္ခာဒီကိုက
ြင်ကြံကြိုးကုတ်အာထုတ်ပြီးအာကျိုးမန္တကျိုးအင့်ကြံကြိုးကုတ်အာထုတ်ပြီးကြုံတဲ့သူတွေကြိုက်တဲ့သူတွေဖြစ်ကြပါစေစာထုတ်စာထုတ်နာបើសិនជាយើងចង់ជួបសាសនារបស់ព្រះសម្មាសម្ពុទ្ធនឹងឲ្យហើយបានជួបហើយក៏កបីជាអ្នកមានការប្រតិបត្តិនៅសមថវិបស្សនាដោយព្រះអង្គគ្រូខណ្ឌាមបានពោរហូតទៅមិនថាជានាមរូបប្រកហាញានរហូតដល់ទៅអនុលោមញ្ញានអីណានៃទេអានឹងការបានជួបហើយប្រតិបត្តិបែបនឹងឈ្មោះថាបានជួបបានចូលចិត្តបានជ្រះថ្លានៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែដែលពិតប្រកបក្រៃលែងជាងនឹងដែលឈ្មោះថាបានជួបហើយមានសេចក្តីជ្រះថ្លាតាំងនៅសុខនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធរបស់បុគ្គលទី4គឺគួរតែបានដល់បុគ្គលដែលបានសម្រេចនូវមគ្គផលនឹងហើយដែលមិនសម្ដៅដោយក៏ឈ្មោះថាបានជួបហើយមានសេចក្តីជ្រះថ្លាបែបសាមញ្ញធម្មតាដូច្នេះបើដឹងខ្លួនថាយើងជួបហើយមានសទ្ធាហើយប៉ុន្តែមិនទាន់ដល់នៅការរាប់ចូលនៅក្នុងបុគ្គលនឹងទេក៏បែបជាយាមបដិបត្តិរហូតយ៉ាងហោចណាស់ក៏បានមគ្គផលមួយមួយមគ្គផលណានេះមួយហើយជាជាបន្តបន្តរហូតដល់អស់ទៅនៅអាសវៈកិលេសគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសាធុសាធុសាព្រះសត្វធម្មអានាជាធម៌ប្រកបដោយអង្គ8ប្រការជាកណ្ដោដំណើនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាយ៉ាងជន់ដែលប្រាថ្នាលើព្រះនាមពៀនឲ្យចូលទៅកាន់ព្រះនាមពៀនបានព្រះធម៌នេះជាធម៌ត្រជារំងំបងនៅភ្លើងតង់ភ្លើងកិលេសជាធម៌ដ៏អន់ដំជាគុណញ្ញសັນឲ្យចេញចាសង្សារតំខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនិតព្រះធម្មនោះដោយគោរពលិតោតោសោពន្ធោហមតោតំមមង្គធម្មេយោខលិតោសោធម្មោហមតោតំមមង្គសង្ឃេយោខលិតោតោសង្ឃោហមតោតំតបអំពីព្រះសង្ឃគ្រប់អង្គទាំងអស់គ្រួងទាំងពុទ្ធបរិស័ទបានស្ដាប់ព្រះធម៌ទេសនាឬរាល់ប្រកបដោយសេចក្តីជ្រះថ្លាក្នុងនោះផងដែរពុទ្ធបរិស័ទគ្រប់រូបមានសេចក្តីជ្រះថ្លាបានរៀបចំទុកដាក់នៅប្រាក់សម្រាប់មកជាព្រះធម៌ទេសនាក្នុងនោះព្រះអង្គគ្រូព្រះចារិកាបានជំនួយពុទ្ធបរិស័ទទូទៅទូជាព្រះធម៌ទេសនាក្នុងមួយព្រះអង្គចំនួន200ដុល្លារព្រះអង្គគ្រូព្រះមេធាវីរៈគឺសុភិភព្រះវិជិត្រកិត្តិយស
នៃយុវជនជាតិកម្ពុជាព្រះធម្មកោគុណរាជនីភ្នំពេញនិងជាព្រះគ្រូសុខដានរបស់ព្រះវរជនទាំងឡាយជាប្រកបទេសនាក្នុងមួយព្រះអង្គ300ដុល្លារសរុបបងគ្រូព្រះវិជាបញ្ញាសារកម្មពិសាបូជាពធទេសនាក្នុងមួយព្រះអង្គ100ដុល្លារបន្ថែមទៀតអញ្ចឹងប្រាក់បូជាពធទេសនាក្នុងមួយព្រះអង្គមានចំនួន600ដុល្លារសរុប3ព្រះអង្គ1800ដុល្លារសូមអនុមោទនារួមទាំងបវរណាបងគ្រូបច្ចតិកាវត្តរៀបចំបច្ច័យ4សម្រាប់បវរណាព្រះមហាធេរៈគ្រប់ព្រះអង្គដែលនិមន្តពីបណ្ដាប្រទេសទាំងមានប្រទេសភូមាជាដើមក្នុងមួយព្រះអង្គចំនួន100ដុល្លារបន្ថែមទៀតគ្រប់ព្រះអង្គទាំងអស់ព្រះមហាធេរៈចឹងសូមប្រសងគ្រប់អង្គពុទ្ធបរិស័ទបងអូនប្រតិបងអូនសទ្ធាជ្រះថ្លាអនុមោទនាក្នុងការរៀបចំបវរណានៅអកប្បយវត្ថុចំពោះព្រះមហាធេរៈគ្រប់ព្រះអង្គសូមអនុមោទនាសូមអញ្ជើញលោកគ្រូធម្មនន្ទដើម្បីបវរណាបច្ច័យ4និងបច្ច័យថាព្រះមហាធេរៈទាំង3ព្រះអង្គលោកមានពនាមយ៉ាងណាមានប្រសាយ៉ាងណាសូមចំណានពរអញ្ជើញគណៈសូមគ្រូនៅសម្បត្តិលោកពនាមកេសរន្តៈណាកេសរន្តៈនៅវត្តព្រះអង្គមនរេជាប្រជាជននៃខាងព្រះអង្គហើយឋានៈនិយាយរឿងជាអាចារ្យកម្មខាងចិត្តហើយយើងក៏ចាំបាច់ឆ្លងឲ្យទៅព្រះអង្គសម្រាប់បរិបត្តិព្រះអង្គនៅព្រះអង្គមិនសិនបាទមិនធ្លាប់បរិបត្តិសន្តានមិនបសនាបរិគុណដែរទេអត់មានឈ្មោះជាចាកណ្ណានចាតែតែមានឈ្មោះថាជាចាជាសំណាក់បាត់ផោសអត់តែជាអ្នកឆ្លងទាំងសមថៈនិងវិបស្សនាប៉ុន្តែដល់ត្រង់ណាមានតែលោកប៉ុណ្ណោះតែដឹងនៅជាអីក៏ខ្ញុំថាអត់ដឹងណានេះជាកងគ្រូគន្តានៅខាងផោជាសំណាក់បាត់បាត់នៅខាងមុនលេចំណែកអង្គគ្រូនៅខាងមុខជួយអស្ចារ្យឆ្វេងចាឆ្វេងឆ្វេងណាស្ដាប់មកខ្មែរឆ្វេងខាងឆ្វេងចាណាស់ជួយណាស់ជួយលោកអង្គគ្រូគុមារាភិវន្សៈចា៎ភិវន្សៈដល់ជាអង្គរចារកានៅខាងជាគុដងកាត់ខណ្ឌនៅដែរនៃលោកជាជាតាមកម្មដ្ឋានចារ្យរបស់អង្គដល់លោកឯងហើយថាតែមានការចាត់ដល់គ្រប់ប្រណិតតែចាំមកភិវន្សៈហើយមិនចាំបាច់ឆ្លៃថាតើមានបញ្ហាខ្លាំងប៉ុណ្ណាអាចារ្យបណ្ឌិតនៅគុំមានក៏ទៅមកសាក់ក៏ដល់ប្រាថ្នាគូពុកចាត់បញ្ញាហើយអង្គគ្រូនៅខាងស្ដាំរងខាងមុខស្ដាំពាក់ពាក់តន្តវិចិត្រអត្តន្តលង្ការណាស់ណាស់ណាអង្គគ្រូបច្ចុប្បន្នស្នាក់នៅព្រះអោបាន2ឆ្នាំហើយបន្តវិសិក្សាវិញដល់ចប់ទាំង3ហើយនឹងទ្វីកោទ្វីបេដកកវិតមួយទៀតចាបងមួយអាចបានរំលែងបាត់ណានៅសំណាក់ផោខាងញាតិញោមបានចិត្ត2ឆ្នាំហើយហើយក៏ជាទេពិកតរៈទ្វីកោវិទ្យាជាសំធារៈមួយដែលយើងគួរដល់ការគោរពយ៉ាងមើលការសិក្សាជាជាងរហូតដល់ឆាប់បេដកហើយថែមទាំងបច្ចុប្បន្នមានការបដិបត្តិបសំរងបានតបបានអីក៏ពួកជាទីជាថាដែលយើងគ្រប់នេះអាចយកជាបំរាប់បានរបស់មានសំណាសូមអនុញ្ញាតពីគុណចាស់
ខ្ញុំកាលណាខ្ញុំជាកัปពយៈការសង្ឃបាទបាទជប់ជប់បាទចាំចាំតិចទៀតខ្ញុំប្រកាសថាខ្ញុំជាកัปពយៈការកៈរបស់សង្ឃដែលនិមន្តមកអំពីប្រទេសភូមានិងអំពីប្រទេសថៃរួមគុណចាស់មកអំពីកម្ពុជាក្រមដែលខ្ញុំប្រកាសថាខ្ញុំបានដើរតាមជាប់កិច្ចការងារប្រសង់តាំងនៅក្នុងដែនដីកម្ពុជាក្រមរហូតមកដល់កម្ពុជាជាងនេះដូច្នេះដោយគុណចាស់ព្រះអង្គបានបញ្ជាក់ពីគុណចាស់ក៏ព្រះអង្គជុំថាខ្ញុំសូមបន្ថែមបញ្ជាក់ជម្រាបជូនដល់ពុទ្ធបរិស័ទបងប្អូនបានជ្រាបជូនដល់លោកស្ដាប់មិនទាន់បានសូមប្រគេនជម្រាបជូនថាបថេរៈនៅចំកណ្ដាលដែលនិមន្តទេសនាដំបូងបំផុតជាព្រះមហាថេរៈបួសបានវស្សា53វស្សាព្រះនាមភៈតន្តៈកេសរិន្ទៈជាព្រះគ្រូកម្មដ្ឋានប្រចាំនៅមន្តលេផាអោកជាធម្មតាខ្ញុំកណាសូមប្រគេនថានៅក្នុងសំណាក់ផៅគឺជាសំណាក់ល្បីអន្តរជាតិសម្រាប់នៅក្នុងប្រទេសភូមានិងអន្តរជាតិប្រសិនបើប្រធេរៈដែលចេញទៅធ្វើគ្រូកម្មដ្ឋានបើមិនបានសម្រេចអបនាទេគឺមិនអាចធ្វើជាគ្រូកម្មដ្ឋានបានឡើយពាក្យថាអបនាក្នុងទីនេះគឺមានន័យថាលុះត្រាតែបរិបត្តិនៅកម្មដ្ឋាននោះបានសម្រេចឈានឧបចារសមាធិក្របសង្កត់និវរណធម៌5ប៉ុន្តែមិនបានឈានទេអបនាសមាធិដែលលោកបានសម្ដែងវិញមិញនោះអបនាសមាធិគឺជាក្របសង្កត់និវរណធម៌ឲ្យបានឈានដូច្នេះប្រពៃណីរបស់វត្តកោអោថាល្បីពីដើមមកទាំងអស់ក៏អោសញ្ញាចូលនោះគឺបុគ្គលដែលអាចដើម្បីទៅពង្រៀនកម្មដ្ឋានបានលោកតាថាបុគ្គលនឹងបានសម្រេចអបនាសមាធិដែលជាអង្គឈានទើបពង្រៀនកម្មដ្ឋានបានដូច្នេះពុទ្ធបរិស័ទត្រេកអរអនុមោទនាណាមួយបាទទី2ប្រធារៈដែលនៅឆ្វេងបំផុតនេះដែលឆ្វេងនៅខាងនេះអាចឆ្វេងមានន័យថានៅខាងលិចបំផុតនេះប្រធារៈប្រនាមភតន្តៈគោមារាភិវង្សៈគឺលោករៀនចប់ថ្នាក់អភិវង្សៈអភិវង្សៈគឺជាថ្នាក់កំពូលសម្រាប់នៅប្រទេសភូមាអញ្ចឹងមិនងាយអ្នករៀនជាប់ទេអភិវង្សៈអញ្ចឹងគឺប្រធារៈជំនាញខ្លាំងបំផុតតែម្ដងហើយនៅក្នុងធម៌អាវិន័យសិក្ខាពុទ្ធសាសនានឹងព្រោះលោកបានដល់តែអភិវង្សៈមិនត្រឹមប៉ុណ្ណោះព្រះមហាថេរៈគឺជាព្រះគ្រូកម្មដ្ឋានដ៏ល្បីមួយអង្គដែលបានរៀនកម្មដ្ឋានជាព្រះអនុប្រធានសំណាក់បៀងអ៊ូលវែងផាអោកដែលបានបួសជាព្រះភិក្ខុមានចំនួន28វស្សាហើយលោកជាគ្រូកម្មដ្ឋានបង្រៀនសំណាក់មួយដ៏ល្បីរបស់សាខាផាអោកសូមអនុមោទនាប្រធារៈដែលនៅខាងកើតបំផុតរាងក្មេងហើយស្អាតបាទក្មេងហើយស្អាតប្រធារៈប្រនាមភតន្តៈវិចិត្រលង្ការៈជាប្រធារៈដែលមានការចេះចាំស្ទាត់ជំនាញក្នុងប្រត្រៃបេដកទាំង3មានន័យថាស្មើនឹងបេដកខ្មែរយើង110ក្បាលក្នុង110ក្បាលទាំងព្រះវិន័យប្រសូតព្រះអភិធម្មគឺប្រធារៈជាអ្នកសូត្រចាំស្ទាត់ជំនាញទាំងអស់ទាំងការសូត្រទាំងការសរសេរដោយព្រះអនន្ត
ចេះចាំបត្រៃវិដកបែកមុខកបាដូចសម្បត្តិព្រះពុទ្ធដែលហៅតែឃ្លាំងធោះព្រះអនន្តអញ្ចឹងណាចឹងបថេរៈដែលក្មេងឲ្យស្អាតនេះត្រើទ្រូងប្រត្រៃវិដកទាំង3ជាទេវរកតរៈសូមអនុមោទនាហើយម្យ៉ាងទៀតសូមឲ្យបងប្អូនជ្រាបបថេរៈភយតន្តវិចិត្រកាលង្ការៈជាទ្វេបេដកកវុធមានន័យថាជាអ្នកឆ្លៀសក្នុង312ជាអ្នកជំនាញនៅក្នុងព្រះវិន័យនិងប្រសូតយល់ទាំងអត្ថទាំងសេចក្តីច្បាស់លាស់រួមជាមួយនឹងអត្ថកថានិងដីកាយ៉ាងច្បាស់លាស់ទើបបានទៅជាទ្វេបេដកកវុធអញ្ចឹងអង្គខ្លះជាទេវកថារៈត្រូវទ្រង់3ដកទាំង3ប៉ុន្តែមិនមែនជាទ្វេកវុធទេជាអេកាច3ដកកវុធជំនាញឆ្លៀសតែក្នុង311ប៉ុន្តែបថេរៈដ៏ក្មេងអង្គនេះលោករហូតដល់ទៅជំនាញត្រូវទ្រង់ចាំ3ដកទាំងអស់ហើយរួមទាំងជាទ្វេបេដកកវុធឆ្លៀសក្នុងអត្ថនៃ3ដកទាំង2រួមទាំងអត្ថកថាដីកាទៀតសូមអនុមោទនាបថេរៈបួសបាន25វស្សាជាភិក្ខុបច្ចុប្បន្ននេះមិនត្រឹមប៉ុណ្្នឹងទេបថេរៈដតីជាច្រើនដែលបានឮមកក៏សត្វតែជាធម្មចារ្យជាអ្នកជំនាញហើយត្រូវទ្រង់ព្រះវិន័យបរិបត្តិក្នុងសំណាក់ព្រះវិន័យគឺជាអ្នកត្រូវទ្រង់ធូរវិន័យពិតពិតជាសមណៈសច្ចៈបុត្រនៃព្រះសម្មាសម្ពុទ្ធនៅក្នុងនោះមានបថេរៈមកអំពីប្រទេសថៃមួយអង្គនៃព្រះបណ្ឌិតតែងកោតសរសើរផងដែរគឺព្រះមហាប្រយោជន៍ព្រះមហាប្រយោជន៍គឺជាអ្នកជំនាញទន្ទឹងចាំអត់នៅក្នុងឧបតោម្យ៉ាងជំនាញក្នុងព្រះវិន័យ13ជំនាញក្នុងការសូត្រញ្ញដល់13នៅប្រទេសថៃហើយជាអ្នកបរិបត្តិធម៌ដល់13មួយអង្គប៉ុន្តែបើសិនជួបមុខលោកដូចជនជាតិឥណ្ឌាក៏អាចចង់សុំព្រះមហាប្រយោជន៍ព្រះអង្គអាចនិមន្តក្របបានតិចទេព្រោះស្ដាប់ខ្មែរបានដូចនីចឹងព្រះមហាប្រយោជន៍ទេសូមសូមនិមន្តក្របតិចទេបើមិនសិននិមន្តនោះគឺថាលោកដូចជនជាតិឥណ្ឌាប៉ុន្តែជំនាញក៏បីវិន័យក្នុងប្រទេសថៃដូចនីដូចឥណ្ឌាប៉ុន្តែចេះខ្មែរប្រហែលជាមានបបិបរិបខ្មែរមួយទៅព្រះមហាប្រយោជន៍ចេះភាសាខ្មែរអត់ទៅរៀនពីថ្ងៃទេបរិខេលោកមានដីខាជាភាសាខ្មែរល្អណាស់ចាំតាមវិណាចាំវិណាមកណាស់បថេរៈដែលមើលជាមួយមានបថេរៈមកអំពីស្រាមឆៃគឺនៅក្នុងសំណាក់បរិបត្តិវិន័យដល់13នៅក្នុងប្រទេសថៃក្រុមមុនមកច្រើនហើយនៅក្នុងនោះគឺយើងបានទទួលនៅបថេរៈមួយអង្គដែលជាកូនខ្មែរដែនដីកម្ពុជាក្រំស្វាយតលគឺព្រះអង្គគ្រូចៅហៈដែលបានដឹកនាំសំណាក់ធោដល់13មួយអង្គនៅឯទឹកដីកម្ពុជាក្រមសូមនិមន្តព្រះអង្គគ្រូចៅហៈនិមន្តងើបបន្តិចដើម្បីឲ្យបានឃើញខ្មែរក្រមទាំងសូមអនុមោទនានឹងគឺព្រះអង្គគ្រូចៅហៈដែលជាអ្នកដឹកនាំវត្តទឹកផុសបានរៀបចំល្បីល្បាញសំណាក់ធោវិន័យដែលវត្តដីតូចឥឡូវខ្លាយគេវត្តដី20ហិកតាបាទមានសំណាក់បរិបត្តិយ៉ាងល្បីបំផុតនៅឯទឹកដីកម្ពុជាក្រមដូច្នេះនៅក្នុងថ្ងៃនេះខ្ញុំបង្កើតណាក្នុងនាមជាកពយៈការកៈរបស់គុណចាស់និយាយទៅឥឡូវនេះខ្លាយជាកពយៈការកៈរបស់សង្ឃនៅពេលដែលប្រសងត្រូវការគឺដើរតាមឥឡូវនេះស្វាយថងយាមលោកឥឡូវណាទៅជាកូនសិស្សលោកបាទកូនសេកលោក
ឥឡូវនេះខ្ញុំកណាមាននៅរូបយវត្ថុដែលមានពុទ្ធបរិស័ទអំបញ្ញមិញខាងបងទេវីបងរតនទេវីថែម100ដុល្លារជើងព្រះអង្គគ្រូដែលសំដែងបឋមទេសនាមួយអង្គបាន700ដុល្លារអញ្ចឹងលោកចាស់ខ្ញុំកណាអាចបវារណាជាភាសាខ្មែរឬជាភាសាបាលីអញ្ចឹងមកកណាភាសាបាលីកណាប្រើលេខភាសាអង់គ្លេសហើយកន្លែងមានមេហថេនោះចាណាកណាខាងទៀតខាងក្នុងមួយអង្គខាងក្រោយនឹងពុំមាន15អង្គបង15បាទ15ឥឡូវជិះចាំដងតាមក្រោយចាំរួមទៀតទៅឥឡូវបាទខាងមួយអង្គ100មួយអង្គ100ទេសនាមែនទេអូអូយអូបាទចង់និយាយអូខេទៀតមិញបាន800ហ៎អញ្ចឹងចំណានឹងបវារណាជាភាសាបាលីលាយភាសាអង់គ្លេសហើយដើម្បីគុណចាស់ស្ដាប់ពួក800នេះយើងពិបាកនិយាយអឺអហង្គបន្តេអថែមទៀតទុកដាក់រួមរួមរួមមែនទេរួមសុំទុកសិនបើរួមសុំទុកសិនឥឡូវខ្ញុំវ៉ាណាគុណចាស់ព្រះអង្គសម្ដែងបឋមទេសនា3ព្រះអង្គកណាជាធម្មកថា3ព្រះអង្គទៀតណាអហង្គបន្តេធម្មនន្តោឧបាសកោនាមៈសង្ឃាសៈកបយៈការកោបន្តេមមហតេ700ដុល្លារពវិសតិបច្ចេបរិគុញ្ញថាបបិទ្ធនឹងម្ចាស់ដ៏ចម្រើនរូបយវត្ថុសម្រាប់គុណចាស់ព្រះអង្គជាប្រធមកថាខ្ញុំបកាណាសុំទុកដាក់ក្នុងដៃកបិយៈរបស់ខ្ញុំបកាណាក្នុងមួយអង្គ700ដុល្លារសូមប្រគុណម្ចាស់ជាប្រធមកថានិមន្តប្រើប្រាស់នៅបច្ច័យទាំងឡាយដ៏សមគួរសូមអនុមោទនាគូណាចំពោះប្រធារៈដែលមកជាមួយគុណចាស់ព្រះអង្គគ្រូដែលមកជាមួយគ្រប់ព្រះអង្គដែលនិមន្តគង់ទេសនានៅខាងក្រោយមានប្រគុណម្ចាស់មយ៉ាងម៉ាអឺហើយក៏មានសុំទៅសិនណាសុំទៅសិនជាមួយនឹងគុណចាស់ព្រះអង្គនិមន្តមកអំពីប្រទេសថៃកណាប្រទេសថៃកណាអឺកណាសុំបវារណាចំពោះគុណចាស់ដែលនិមន្តមកពីថៃទៀតគុណចាស់មានការចេះភាសាខ្មែរច្រើនអង្គដែលមកហ្នឹងគឺចេះខ្មែរច្រើនកណាអញ្ចឹងខ្ញុំកណាជាមួយនឹងគុណចាស់មកភូមិនេះសុំគុណចាស់ជួយបកប្រែប្រាប់ផងខ្ញុំកណាជាកបិយការកៈដូចជាខ្ញុំកណាសុំបវារណាចំពោះគុណចាស់គ្រប់ព្រះអង្គដែលនិមន្តគង់នេះគឺវត្តបវារណាទៀតញោមបងប្អូនអាចចូលជាមួយវត្តបានពីព្រោះវត្តបវារណាគ្រប់ព្រះអង្គនៅខាងក្រោយនេះក្នុងមួយអង្គ100ដុល្លារដាក់ទៅវត្តឲ្យវត្តចាត់ចែងសម្រាប់ខាងក្រោយហ្នឹងអញ្ចឹងបានទុកសិនទៅចាំឲ្យវត្តចាត់ចែងមានន័យថាវត្តនឹងចាត់ចែងឥឡូវខ្ញុំបានណាសិនណាមាក់មាក់ហថេ100ដុល្លារពវិសតិបច្ចយេបរិគុញ្ញថាបបិទ្ធលំម្ចាស់ដ៏ចម្រើនរូបយវត្ថុមានចំនួន100ដុល្លារសុំទុកដាក់ក្នុងដៃរបស់ខ្ញុំបកណាដែលជាកបិយការកៈសូមប្រគល់ម្ចាស់ដែលគង់នៅខាងក្រោយទាំងអស់នេះទាំងបថេរៈមកពីប្រទេសភូមាបថេរៈថៃបថេរៈនិមន្តកម្ពុជាក្រមសូមលោកម្ចាស់និមន្តប្រើប្រាស់នៅបច្ច័យទាំងឡាយដ៏សមគួរដល់ការប្រើប្រាស់សូមអនុមោទនាដូច្នេះសម្រាប់ប្រាក់ដែលពុទ្ធបរិស័ទលោកយកមកចូលរួមបន្ថែមទៀតនេះគឺថាសូមបកគោលតឲ្យគណៈកម្មការដើម្បីនឹងចាត់ចែងបវារណាក្នុងម៉ោង100ខាងក្រោយនេះអញ្ចឹងសូមខាងកបិយការកៈវត្តមកទទួលពីខ្ញុំជាកបិយការកៈសង្ឃអន្តរជាតិទៅវិញណា
កណាសុំអនុញ្ញាតជាបន្តសុំអរតនានិមន្តព្រះអង្គគ្រូទាំង3ព្រះអង្គជាថ្នាក់ដឹកនាំវត្តសុំនិមន្តប្រគិនទេយ្យទានចំពោះព្រះមហាធិរៈទាំង3ព្រះអង្គសុំខាងក្រុមពិធីការសុំនិមន្តជួយរៀបចំសម្រួលកញ្ចក់រូបបត្រៃរតនជាតីជាអនុសារណៈដើម្បីប្រគិនចំពោះព្រះមហាធិរៈគ្រប់ព្រះអង្គទាំងអស់ដាក់នេះនេះកណាសុំនិមន្តជួយសម្រួលយកទៅប្រគិនព្រះអង្គគ្រូហើយសុំអញ្ជើញញោមម្ចាស់តេជទានក៏សូមចម្រើនពរជ័យនៅខាងមុខនេះមានញោមម្ចាស់តេជទានសូមចម្រើនពរជ័យក្នុងនោះក៏ដែរញោមបាសិកាសុកចាន់ដាវីបានចូលជាបន្តទេសនាបន្ថែមក្នុងមួយព្រះអង្គចំនួន100ដុល្លារបន្ថែមទៀតចឹងសូមគោរពស័ក្តិគ្រប់ទូទាំងអាណានោទនីបនលោកឆៃញាចរនិងភរិយាបានបូជាបឋមទេសនាក្នុងមួយព្រះអង្គថែម100ដុល្លារទៀតហើយប្រធានទូទៅដែលនិមន្តមកនៅខាងក្រោយនេះប្រមាណព្រះអង្គគឺគាត់សូមប្រគេនក្នុងមួយព្រះអង្គ50ដុល្លារបន្ថែមទៀតសូមអរគុណទានីឧបាសកហើយឈៀងសេនឈៀងហេងបាសការហេងទូទាំងកូនចៅរបស់អាចារ្យជារួម50ដុល្លារសូមអរគុណទានីកណ្ដាលសូមប្រកាសថាឬជាប្រសាទព្រះអង្គព្រះអង្គប្រតិជាខ្លះអនុមោទនាក្នុងការប្រគេនទេយ្យទានក៏ដូចជាប្រវត្តិនាបច្ចេកទេសក្នុងការបូជាចំពោះប្រគុណរបស់ព្រះមហាធិរៈគ្រប់ព្រះអង្គទាំងអស់ដែលមានគុណប្រការៈក្នុងព្រះពុទ្ធសាសនាសូមអនុមោទនាសូមអញ្ជើញកណ្ដាលគ្រប់ព្រះអង្គគ្រប់គ្នាមានបតិស័យមានអីមិនជាណាមួយសូមសម្បត្តិវត្តពុទ្ធតោសម្រាប់ព្រះពុទ្ធជាន់ខ្ពស់រួមជាមួយនឹងព្រះមហាធិរៈគ្រប់ព្រះអង្គដូចប្រធានគ្រប់ព្រះអង្គដែរសូមអនុមោទនាបន្ទាប់ពីព្រះអង្គគ្រូជាថ្នាក់ដឹកនាំវត្តប្រគល់នៅរូបត្រៃរតនជាតីដែលជាទីស្ថានតម្កល់នៅព្រះបរមសារីរិកធាតុនៃព្រះសម្មាសម្ពុទ្ធចំពោះព្រះមហាធិរៈគ្រប់ព្រះអង្គដើម្បីជាអនុសារណៈជាការនឹករលឹកបន្ថែមទៀតនៅថ្ងៃក្រោយថាព្រះអង្គគ្រូគ្រប់ព្រះអង្គទាំងអស់ជាពិសេសព្រះមហាធិរៈបតន្តៈជាសន្តិៈព្រះមហាកម្មដ្ឋានចលិយៈប្រធារៈដែលល្បីប្រចាំប្រទេសភូមាក៏ដូចជាប្រធារៈដែលមានភាសាច្រើនរហូតដល់53ប្រភាសាមកព្រះអង្គគ្រូព្រះមហាធិរៈបាននិមន្តមកដល់វត្តព្រះធម្មជួនកតឹងព្រះមហាធិរៈបតន្តៈកុមារភិបាលស័កព្រះគ្រូជាព្រះកម្មដ្ឋានចលិយៈប្រចាំសំណាក់ព្រះអោកព្រះអង្គគ្រូបាននិមន្តមកដល់វត្តព្រះធម្មជួនកតឹងជាពិសេសទៅទៀតគឺមានព្រះវត្តមានរបស់ព្រះមហាធិរៈបតន្តៈវិចិត្រលង្ការៈជាតិបិដកៈធរៈជាទ្វេបិដកៈកោរិតដែលជំនាញចាស់ស្ទាត់នៅក្នុងការចាំបណ្ដៃវិដកផងដែរសូមអរគុណទានីសូមកណ្ដាលគ្រប់អង្គសំរុបអង្គគ្រប់បោសាត្រាងប្រតិតាមចិត្តដើម្បីទីបុណ្យបិសាលស្ាយមេត្តាចិត្តគ្រប់អង្គគ្រប់គ្នាសូមអរគុណទានីឥទ្ធិង្គបញ្ញាយេតៃណានហោតោសុខិតាហោតោមេតយោរីផលនៃបុណ្យនេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយរបស់ខ្ញុំចូលជាអ្នកបានដល់នៅសេចក្តីសុខចោសូមជូនមកហើយចំពោះតាដល់មេត្តាបៃតាគុណគ្រូពជាជាចាគុណញាតិកាគុណសរសើរចិត្តជា
ូមសពសែនសានដល់ឋានផុតទុក្ខពីវាកន្ធានិវេតយំសัพពេលោកំតាជីវន្តាហារេហេតុកាមនុញ្ញំពោចនំសัพពេលផន្ធុមមេចេតសាអង្គគ្រប់គ្នាសូមអនុមោទនាបន្តអំពីការទទួលបដិសន្ធារកិច្ចការនិមន្តមកដល់របស់ព្រះមហាថេរៈគ្រប់ព្រះអង្គក្នុងវត្តនិរោធិវត្តទុនទឹកនេះរួចដល់ពេលនេះជាពេលដំណើរនិមន្តនិវត្តរបស់ព្រះមហាថេរៈគ្រប់ព្រះអង្គតាមយកសិនកាលាគីរកិច្ចប្រចាំទីសូមគោរពថ្លែងដំណរព្រះករុណាធិគុណអព្រះគុណប្រគល់ជូនព្រះមហាថេរៈគ្រប់ព្រះអង្គព្រះរាជាណាចក្រគ្រប់ព្រះអង្គនិងអង្គនិងមហាសិទ្ធិជាតិរបស់រិទ្ធិសរបស់ពុទ្ធរបស់រិទ្ធិសគ្រប់គ្រប់ក្នុងពេលនេះសូមគោរពប្រគល់ព្រះពរព្រះមហាធិរៈព្រះរាជាណាចក្រគ្រប់ព្រះអង្គសូមជូនពរដល់ពុទ្ធរបស់រិទ្ធិសគ្រប់គ្រប់សូមបានសំប្រកបនៅព្រះពុទ្ធពរទាំងឡាយជូនប្រការជាជុកវណ្ណៈសុខៈពលៈកំបីគ្មានទីឡើយសូមអរព្រះករុណាធិគុណសូមអរព្រះគុណសូមអរគុណសូមព្រះសង្ឃរបស់ព្រះសាស្ត្រក្រោកឈរឡើងដើម្បីនិមន្តប្រគេនដំណើរនិវត្តរបស់ព្រះមហាថេរៈគ្រប់ព្រះអង្គសូមអនុមោទនអូមានមានតែយន្តថតនេះគាត់តែថតទៅចាអាចនិយាយថា1 2 3 4 5 6 7 8 9 10អត់សំខាន់ណាស់ដែរបាននិមន្តព្រះអង្គមកតាមព្រះហត្ថលេខាចូលមកកាន់ចិត្តឯងពីវត្តព្រះរវត្តក៏ទៅទាំងសំដែលនិមន្តមកពីប្រទេសជលីព្រះសំដែលបាននិមន្តមកពីប្រទេសថៃសំដែលបាននិមន្តមកពីប្រទេសកាយសំដែលបាននិមន្តមកពីប្រទេសកម្ពុជាចា៎ណាសំដែលគុណដែលជាគុណសកលមកកញ្ញូដល់មានសារៈសំខាន់ក្នុងប្រទេសដែលបានចូលក្នុងប្រទេសរបស់ប្រទេសរបស់ខ្លួនគួរឲ្យប្រទេសរបស់ប្រទេសគឺពតពោប្រកបតែបាត់គុណមកចែកដែរដោយបុគ្គលដែលជាប្រសងគុណជាអ្នកត្រួតត្រាគុណរបស់ប្រទេសក្នុងវត្តមានក្នុងប្រទេសទីចំការនេះសូមប្រទេសពោតដល់ប្រមាណជាក្រុម